KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកចាពីរាជធានីភ្នំពេញនាងខ្ញុំសេងរស្មីរួមជាមួយសហការីផ្សាយសម្លេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃសៅរ៍15កើតខែមករាឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃអង្គារទី17ខែធ្នូគ្រិស្តសករាជ2013ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃអង្គារទី17ខែធ្នូនាងខ្ញុំសូមជូនមេតិការរឿងរួមមានក្រុមព្រះសង្ឃឯករាជ្យអង្គការសង្គមស៊ីវិលរួមជាមួយនឹងប្រជាពលរដ្ឋបានប្រារព្ធពិធីបួងសួងស្វែងរកសន្តិភាពយុត្តិធម៌និងដាក់បណ្ដាសាដល់អ្នកដឹកនាំដែលក្បត់ជាតិគណៈបកសង្គ្រោះជាតិបានដាក់សម្ពាធទៅគណៈបកកាន់អំណាចគណៈបកប្រជាជនកម្ពុជាដើម្បីឲ្យដោះស្រាយនៅភាពមិនប្រក្រតីនៃការបោះឆ្នោតទស្សនមតិពលរដ្ឋខ្មែរជំវិញការធ្វើមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិដើម្បីឲ្យមានការបោះឆ្នោតឡើងវិញកិច្ចសម្ភាសជំវិញថវិកាសម្រាប់ទ្រទ្រង់ដំណើរការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍កិច្ចពិភាក្សាជំវិញប្រធានបទស្ដីអំពីការចូលរួមរបស់ព្រះសង្ឃក្នុងក្បួនបាតកម្មរបស់គណៈបកសង្គ្រោះជាតិចាហើយនឹងនៅចុងក្រោយនៃកម្មវិធីផ្សាយលោកអ្នកនាងនឹងបានតាមដានស្ដាប់នៅនេតិសប្បុរសធម៌រួមជាមួយនឹងសេចក្តីជូនដំណឹងមួយចំនួនទៀតមកជម្រាបជូនលោកអ្នកនាងស្ដាប់ចាលំដាប់តទៅនេះសូមជូនព័ត៌មានពិស្ដាក្រុមព្រះសង្ឃឯករាជ្យអង្គការសង្គមស៊ីវិលរួមជាមួយនឹងប្រជាពលរដ្ឋបានប្រារព្ធពិធីបួងសួងស្វែងរកសន្តិភាពយុត្តិធម៌និងដាក់បណ្ដាសាដល់អ្នកដឹកនាំដែលក្បត់ជាតិចាលោកសវណ្ណរិទ្ធីរាយការណ៍ជូននៅព័ត៌មាននេះបណ្ដាញព្រះសង្ឃឯករាជ្យក្រុមអង្គការសង្គមស៊ីវិលរួមជាមួយប្រជាពលរដ្ឋជាច្រើនរយនាក់បានប្រារព្ធពិធីបួងសួងទៅដល់វិញ្ញាណក្ខន្ធបុព្វបុរសខ្មែរឲ្យចូលមកសន្ធិដ្ឋមេដឹកនាំខ្មែរឲ្យងាកមកស្រឡាញ់ជាតិថែរក្សាការពារជាតិឡើងវិញក្នុងនោះដែរក៏មានការដាក់បណ្ដាសាទៅដល់មេដឹកនាំខ្មែរណាដែលបំផ្លិចបំផ្លាញជាតិនិងបំរើឲ្យជាតិសាសន៍ដទៃនិងគោលបំណងមួយទៀតគឺដើម្បីអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាស្វែងរកឲ្យឃើញមកវិញនៅព្រះសិរីរិកធាតុដែលត្រូវចោលលួចបាត់ពីទីលានប្រជាធិបតេយ្យនៅព្រឹកនេះដែលមានភ្លៀងធ្លាក់ផងនោះលោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធបានអានសារដាស់ជូនទៅដល់វិញ្ញាណក្ខន្ធបុព្វបុរសខ្មែរស្នេហាជាតិគ្រប់ជំនាន់ទាំងអស់សូមចូលមកសន្ធិដ្ឋក្នុងដួងចិត្តកុលបុត្រខ្មែរជាពិសេសមេដឹកនាំរដ្ឋាភិបាលណាដែលប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សកេងប្រវ័ញ្ចផលប្រយោជន៍ជាតិបំរើជាតិសាសន៍ដទៃសូមវិលមកបំរើជាតិសាសន៍ខ្មែរវិញបើមិនដូច្នោះទេនឹងត្រូវវិនិច្ឆ័យអន្តរាយក្នុងពេលវេលាដ៏ខ្លីខាងមុខនេះអ្នកមានគុណបារមីចំពោះមាតុភូមិព្រមទាំងបួងសួងអន្តរដល់រដ្ឋបារមីព្រះអង្គគោក្លោកព្រះអង្គធំក្នុងគូលែងព្រះអង្គជេព្រះអង្គជុំអុកញ៉ាក្លៀងមើលអុកញ៉ាក្រឡាហមគុយអុកញ៉ាសែនគុយវិរៈបរោះជាពុទ្ធបុទ្ធីសូមមកសន្តាននៅទីនេះដើម្បីជួយបណ្ដាចាត់ដល់អ្នកដឹកនាំក្បាលរងទាំងឡាយណាដែលបំផ្លាញជាតិបំផ្លាញសង្គមប្រព្រឹត្តអំពើពុករលួយលួចជាតិលួចទឹកលួចដីលួចកោះត្រល់លួចបឹងបួលួចទន្លេលួចសមុទ្រលួចធម្មជាតិ
ជាតិប្រៃប្រសាបំហោជន់ឲ្យតោប្រវេយួនខុសច្បាប់មកបំផ្លាញខ្មែររំលោភសិទ្ធិមនុស្សបំផ្លាញប្រជាធិបតេយ្យបញ្ជាឲ្យបំណងស្លុតឆ្នោតពីប្រជាពលរដ្ឋទូបណ្ដាចិត្តបំរុងផ្លូវដល់ជនទាំងនោះឲ្យទឹកជាតិទឹកសង្គមដល់វិញបើមេដឹកនាំនោះហើយនៅតែប្រព្រឹត្តអំពើខ្មៅក្រោកបំផ្លាញជាតិបំផ្លាញសង្គមលួចទឹកលួចដីដោយរៀបរាប់ថាលើនោះហើយនៃសូមឲ្យរដ្ឋបាលមីវត្ថុស័ក្តិសិទ្ធិតែមកសំខាន់នៅទីនេះមកបរានេះជនទាំងនោះឲ្យឃើញបងហូនចាប់ប្រទេសនេះទៅពិធីបួងសួងបែបជំនឿសាសនានេះគេបានឃើញមានការរៀបចំគ្រឿងដណ្ដាប់ដូចជាបាយសី9ថ្នាក់រូបសំណាកព្រះបាទជ័យវរ្ម័នទី7ធ្វើអំពីថ្មចំនួន1សម្រាប់គោរពបូជាសម្រាប់អ្នកដឹកនាំបណ្ដាញព្រះសង្ឃឯករាជ្យព្រះដេចគុណបុត្របន្ទិញបានដឹកនាំពិធីដាក់បណ្ដាសានាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនផងដែរដាក់បណ្ដាសាហ៊ុនសែនប្រធានរដ្ឋមួយចំនួនថាកម្មការទាំងអស់គ្នាលេខខ្លាចថាហើយតែខ្មែរនៅដើម្បីបានធ្វើបនពីជាប្រហែលតែបើអស់ប្រទេសអស់ទឹកដីអស់សាសនាតែខ្ញុំរងមាននេះដែរសូមខ្លាចរឿងអីរបស់គឺខ្ញុំធ្វើដើម្បីសាសនាដើម្បីប្រទេសជាតិរបស់ខ្ញុំអូខេថាកម្មការអត់អន្តរាយជាយ៉ាងទីវាមនុស្សសានឹងពីយោហនទៅបរាជិតោយកពុកឡោតាតាំងក្រតិសោពុកឡោនាមៈគុំតែដៃជូវិនិច្ឆ័យសន្តិអសេតតោអមេទីស្វាហៈស្វាហាយៈនមៈអឧស្វាហាយៈស្វាហាយៈស្វាហាយៈអន្តរាយយកអ្នកណាដែលប្រព្រឹត្តគុំបើឲ្យមកត្រូវតែអន្តរាយមជ្ឈដ្ឋានពលរដ្ឋខ្មែរបានលើកឡើងថារដ្ឋាភិបាលបច្ចុប្បន្នដែលដឹកនាំដោយលោកហ៊ុនសែនសូម្បីតែព្រះសិរីរិកធាតុមិនមានសមត្ថភាពការពារទុកសម្រាប់ពុទ្ធបរិស័ទខ្មែរគោរពបូជាផងនោះចុះតម្រាំដល់ដឹកនាំប្រទេសជាតិទាំងមូលដូចនេះហើយទើបគេឃើញសម្បត្តិធនធានធម្មជាតិខ្មែរដូចជាព្រៃឈើធនធានរ៉ែកាន់តែហិនហោចទៅអ្នកខ្លំមើលនយោបាយនៅកម្ពុជាបានកត់សម្គាល់ឃើញថាដោយសារសង្គមខ្មែរអស់ជំនឿទៅលើប្រព័ន្ធយុតិធធម៌និងថ្នាក់ដឹកនាំក្នុងការនាំយកយុតិធធម៌និងសន្តិភាពមកជូនប្រជាពលរដ្ឋទន្ខ្សោយទៅបានជាពួកគេងាកមករកអន្តរាគមន៍ពីដួងវិញ្ញាណបុព្វបុរសខ្មែរស្នេហាជាតិឲ្យជួយធ្វើយ៉ាងណាឲ្យអ្នកដឹកនាំដែលមិនបម្រើជាតិវិនិច្ឆ័យអន្តរាយដើម្បីស្រោចស្រង់ប្រទេសជាតិឡើងវិញបាទខ្ញុំសវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញគណៈបកសង្គ្រោះជាតិបានដាក់សម្ពាធទៅគណៈបកកាន់អំណាចគណៈបកប្រជាជនកម្ពុជាដើម្បីឲ្យដោះស្រាយនៅភាពមិនប្រក្រតីនៃការបោះឆ្នោតចាលោកវិលៀមរឿនរាយការណ៍ជូននៅព័ត៌មាននេះពិស្ដាបន្ទាប់ពីថ្ងៃបោះឆ្នោតមកគណៈបកប្រឆាំងតែងតែជំរុញឲ្យគណៈបកកាន់អំណាចធ្វើការស៊ើបអង្កេតឯករាជ្យមួយទៅលើភាពមិនប្រក្រតីនៃការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាកន្លងមកទោះបីមានការជំរុញពីគណៈបកប្រឆាំងនិងបណ្ដាអង្គការសង្គមស៊ីវិលយ៉ាងណាក៏ដោយក៏ត្រូវបានគណៈបកកាន់អំណាចធ្វើការរុញច្រានចោលនៅសំណើនឹងជានិច្ចដែរដូច្នេះគណៈបកប្រឆាំងត្រូវបដូរយុទ្ធសាស្ត្រក្នុងការធ្វើបាតកម្មជារៀងរាល់សប្តាហ៍ទៅជារៀងរាល់ថ្ងៃវិញដើម្បីដាក់សម្ពាធឲ្យមានការបោះឆ្នោតសាជាថ្មីទោះបីគណៈបកកាន់អំណាចលោកជាមយៀបដែលជាបណ្ឌិតរដ្ឋបុកគេស្លាប់ហើយរត់គេចខ្លួនចេញមកបកស្រាយថាការបោះឆ្នោតជាថ្មីមិនអាចកើតមានឡើងក៏ដោយលោកសខេងថាបើបោះឆ្នោតត្រូវចំណាយពេលពី1ឆ្នាំទៅ2ឆ្នាំទើបអាចធ្វើទៅបានទោះយ៉ាងណាក្តីគណៈបកប្រឆាំងបានសម្ដែងពីឆន្ទៈរបស់ខ្លួនថានៅតែមានបាតកម្មអហិង្សារហូតដល់រាបណាមានការបោះឆ្នោតជាថ្មីកើតមានឡើងបើមិនដូច្នោះទេនៅតែមានការតវ៉ាដោយការធ្វើបាតកម្មនិងការហាយក្បួនតាមផ្លូវដោយស្រែកថា
បើតាមលោកផកគង់អ្នកស្រាវជ្រាវបានថ្លែងថាប្រទេសកម្ពុជាដែលជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យគួរតែមានការឯកភាពគ្នាដែលជាការចាប់ផ្ដើមមួយហើយត្រូវយកជំហរស្វិតស្វាញជាងមុនដើម្បីឲ្យគណៈបកកាន់អំណាចយល់ព្រមតាមការទាមទាររបស់ខ្លួនហើយគណៈបកប្រឆាំងត្រូវតែមានលក្ខណៈច្បាស់លាស់ដូចជាការទាមទារការបោះឆ្នោតឡើងវិញការស៊ើបអង្កេតទៅលើភាពមិនប្រក្រតីនៃការបោះឆ្នោតជាដើមអ្នកស្រីមួសុខួរបានបញ្ជាក់ពីការចេញរបាយការណ៍ទូលំទូលាយមួយដោយអង្គការឃ្លាំមើលការបោះឆ្នោតឡើងវិញមួយនៅក្នុងឆ្នាំ2014ហើយយើងត្រូវយករបាយការណ៍របស់ ERA ធ្វើជាមូលដ្ឋានសម្រាប់ធ្វើកំណែទម្រង់ការបោះឆ្នោតកាលពីថ្ងៃទី4ខែធ្នូទីភ្នាក់ងារព័ត៌មានរបស់ប្រទេសចិនបានបង្ហាញពីការរិះគន់ដែលមិនធ្លាប់មានពីមុនមកទៅលើរដ្ឋាភិបាលនិងចោទសួរទៅលើឆន្ទៈនយោបាយរបស់លោកហ៊ុនសែនចំពោះការអនុវត្តកំណែទម្រង់ដែលត្រូវបានស្នើឡើងខណៈពេលនេះអាជ្ញាធរនៅកន្លែងធ្វើបាតកម្មបានអនុញ្ញាតឲ្យក្រុមអ្នកតវ៉ាធ្វើការដង្ហែនិងធ្វើបាតកម្មដោយសន្តិវិធីហើយលោកថេយឺបាននិយាយថាមេដឹកនាំប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខាកំពុងតែសង្ឃឹមនៅការទទួលបាននៅការឆ្លើយតបយ៉ាងខ្លាំងជាងមុនបើមានប្រតិកម្មពីអាជ្ញាធរនោះរឹតតែមានការគាំទ្រកាន់តែខ្លាំងដែរសរុបមកការតវ៉ារបស់មេដឹកនាំប្រឆាំងនិងប្រជារាស្ត្រខ្មែរអ្នកស្នេហាជាតិនៅពេលនេះកំពុងតែមានសកម្មភាពរាល់ថ្ងៃក្នុងការទាមទាររកយុត្តិធម៌និងការបោះឆ្នោតសាជាថ្មីហើយពួកគេសង្ឃឹមថាគេនឹងទទួលបានលទ្ធផលល្អប្រសើរដោយអ្វីដែលគេចង់បានព្រោះប្រទេសថៃគេទាមទារបានយ៉ាងឆាប់រហ័សដោយសាររដ្ឋាភិបាលគិតគូរពីសុខទុក្ខរាស្ត្រហើយមានតុលាការយោធាប៉ូលីសជួយក្នុងការឯកភាពគ្នាក្នុងការបោះឆ្នោតសាជាថ្មីសម្រាប់ប្រទេសខ្មែរវិញមិនដូចគ្នាទេរដ្ឋាភិបាលមិនព្រមចុះចេញពីតំណែងមិនព្រមរំលាយសភាទោះឯកបកក៏ដោយប្រព័ន្ធតុលាការមិនឯករាជ្យយោធាប៉ូលីសសុទ្ធតែស្ថិតនៅក្រោមអំណាចរបស់លោកហ៊ុនសែនតែយ៉ាងណាក្តីពួកគេនៅតែមានសង្ឃឹមព្រោះជាឆន្ទៈរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតម្ចាស់ប្រទេសហើយក៏ជាអ្នកស្នេហាជាតិទឹកដីព្រៃឈើដូច្នេះត្រូវតែទាមទារឲ្យបានទោះយូរប៉ុណ្ណាក៏ដោយនេះជាបំណងរបស់មេដឹកនាំនិងប្រជាពលរដ្ឋខ្មែរអ្នកស្នេហាជាតិខ្ញុំបាទវីលៀមវិទ្យុខ្មែរប៉ុស្តិ៍រាយការណ៍ពីទីក្រុងភ្នំពេញស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដល់ជួយនៅព័ត៌មានពិតដែលកើតមានឡើងថ្មីៗនៅក្នុងប្រទេសកម្ពុជាចាស់ព័ត៌មានពិស្ដារដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍តែជាទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកសេចក្តីជូនដំណឹងដំណើរទស្សនកិច្ចរបស់លោកញ៉ែមពុញរិទ្ធមកកាន់ទីក្រុងមែលប៊នប្រទេសអូស្ត្រាលីដើម្បីជួបថ្លែងអំណរគុណនិងផ្ដល់ព័ត៌មានអំពីស្ថានភាពនយោបាយនៅស្រុកខ្មែរនិងសកម្មភាពនយោបាយរបស់គណៈបកសង្គ្រោះជាតិគណៈកម្មការក្រុមការងារមូលនិធិសង្គ្រោះជាតិប្រចាំរដ្ឋវិកតូរីយ៉ាសូមជម្រាបអញ្ជើញបងប្អូនលោកស្រីចូលរួមក្នុងកម្មវិធីជួបជុំបងប្អូនខ្មែរកាលបរិច្ឆេទនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី22ខែធ្នូឆ្នាំ2013ចាប់ពីវេលាម៉ោង2រសៀលរហូតដល់ម៉ោង4រសៀលទីកន្លែងប្រព្រឹត្តទៅនៅវត្តពុទ្ធរាំងសី Clark Road Springvale សម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទលោកសុងអ៊ុងដែលមានលេខទូរស័ព្ទ0416 101និង772លោកគឹមញ៉លញឹមដែលមានលេខទូរស័ព្ទ0432 187និង228លោកជាមឈៀតដែលមានលេខទូរស័ព្ទ0470 090និង769លោកសេថាអ៊ុងដែលមានលេខទូរស័ព្ទ0488 689និង997លោកសៅកបដែលមានលេខទូរស័ព្ទ04 69 735និង754លោកវីរៈអ៊ុងដែលមានលេខទូរស័ព្ទ04 33 662និង570លោកសេម៉ារិនសដែលមានលេខទូរស័ព្ទ04 88 899និង997អ្នកស្រីណារីអ៊ីបែលដែលមានលេខទូរស័ព្ទ04 09 528
និង319កញ្ញានាងសុកដែលមានលេខទូរស័ព្ទ0413 332និង310គុណលោកលីលឹមដែលមានលេខទូរស័ព្ទ0408 654និង037អ្នកស្រីភិនមនីរតដែលមានលេខទូរស័ព្ទ0432 749និង398សូមអរគុណនីតិទស្សនៈនិងមតិពលរដ្ឋខ្មែរចាប្រិមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីលោកអ្នកនាងទៅបានតាមដានស្ដាប់នៅព័ត៌មានពិស្ដាជាបន្តសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់នៅនីតិទស្សនៈមតិពលរដ្ឋខ្មែរជុំវិញការធ្វើមហាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិដើម្បីឲ្យមានការបោះឆ្នោតឡើងវិញចាដែលប្រធានបទខាងលើនេះលោកពេជ្រសវណ្ណបានធ្វើការសាកសួរទៅកាន់ប្រជាពលរដ្ឋឲ្យបានចូលរួមក្នុងការធ្វើមហាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិចាថាតើនីតិទស្សនៈមតិពលរដ្ឋខ្មែរខាងលើមានខ្លឹមសារយ៉ាងណានោះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទខ្ញុំពេជ្រសវណ្ណសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងជម្រាបសួរពុកម៉ែបងប្អូនលោកស្រីស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីខ្ញុំបាទថ្ងៃនេះបានជួបជុំបងប្អូនប្រជាពលរដ្ឋដែលបានអញ្ជើញមកតាមបណ្ដាខេត្តនានាជាពិសេសបងប្អូនប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញបានចូលរួមធ្វើកិច្ចពិភាក្សាដើម្បីឲ្យដឹងពីការធ្វើមហាបាតកម្មអហិង្សារបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះឥឡូវបងប្អូនប្រជាពលរដ្ឋខ្មែរបានអញ្ជើញមកដល់បន្ទប់ផ្សាយនៃវិទ្យុខ្មែរប៉ុស្តិ៍ដើម្បីកុំឲ្យបងប្អូនទាំងរងចាំយូរខ្ញុំនឹងចាប់ផ្ដើមធ្វើការពិភាក្សាជាមួយបងប្អូនប្រជាពលរដ្ឋខ្មែរដែលបានអញ្ជើញមកពីតាមខេត្តបាទជំរាបសួរលោកពេជ្រសំណាងបោកពីភ្នំពេញបាទខ្ញុំបាទសូមជំរាបសួរដល់លោកខ្មែរប៉ុស្តិ៍បាទជាបន្តនេះខ្ញុំសូមជំរាបសួរលោកស្រីជេកសរឹមបាទមកពីខេត្តកំពង់ចាមចាខ្ញុំជំរាបសួរអស់លោកខ្មែរប៉ុស្តិ៍បាទបន្ទាប់នេះខ្ញុំសូមជំរាបសួរលោកកើតសុភ័ក្រដែលមកពីខេត្តព្រៃវែងបាទខ្ញុំជំរាបសួរបងខ្មែរប៉ុស្តិ៍បាទជាបន្ទាប់នេះខ្ញុំសូមជំរាបសួរអ៊ំស្រីមកពីខេត្តកំពង់ចាមគាត់ឈ្មោះថាជុំប៊ុនថងសូមជំរាបសួរវិទ្យុខ្មែរប៉ុស្តិ៍បាទឥឡូវនេះខ្ញុំក៏មានសំណួរខ្លះចង់ពិភាក្សាឬក៏សួរផ្ដោតទៅលើបងប្អូនប្រជាពលរដ្ឋដែលមានចំណាប់អារម្មណ៍ទៅលើស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺពេលថ្មីៗនេះគណៈបក្សសង្គ្រោះជាតិបានរៀបចំធ្វើពិធីមហាបាតកម្មអហិង្សាចាប់ពីថ្ងៃទី15ហ្នឹងគឺជារៀងរាល់ថ្ងៃឥឡូវនេះខ្ញុំសូមបបាយសំណួរសួរទៅលើពេជ្រសំណាងដែលជាប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញឥឡូវខ្ញុំចង់សួរថាលោកមកចូលរួមនៅក្នុងមហាបាតកម្មអហិង្សារបស់គណៈបក្សសង្គ្រោះជាតិដែលប្រព្រឹត្តទៅថ្ងៃទី15ខែធ្នូឆ្នាំ2013ថ្ងៃនេះតែម្ដងតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរបាទសូមជួយបាទខ្ញុំបាទឈ្មោះអុកពេជ្រសំណាងមុននឹងឆ្លើយនឹងសំណួរលោកខ្ញុំសូមគោរពដល់លោកអ្នកស្ដាប់អស់លោកដែលជាអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាពិសេសខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកជាទីគោរពនិងជាទីស្រឡាញ់របស់ជីវិតខ្ញុំថ្ងៃនេះដែលខ្ញុំមកដល់នៅវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំសូមរាយរាប់ប្រាប់អំពីគោលបំណងរបស់ខ្ញុំបាទដែលមកចូលរួមในកម្មវិធីមហាបាតកម្មនៅថ្ងៃទី15នេះដូចតទៅដោយខ្ញុំបាទឃើញទង្វើនៃការបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិនេះមានប្លង់ទ្រង់ទ្រាយធំសម្រាប់ឲ្យប្រជាពលរដ្ឋចូលរួមក្នុងមហាបាតកម្មយើងខ្ញុំត្រេកអរនិងសូមកោតសរសើរដល់គណៈបក្សសង្គ្រោះជាតិដែលយើងខ្ញុំជាប្រជាពលរដ្ឋមានទឹកចិត្តក្លាហានអង្អាចនឹងចូលរួមនឹងចូលធ្វើកិច្ចការនេះដើម្បីបម្រើផលប្រយោជន៍សង្គមជាតិតទៅមុខត្រង់លោកបានថានឹងចូលរួមនឹងតើលោកចូលរួមនឹងដោយការស្ម័គ្រចិត្តឬក៏មានអ្នកណាទិញទឹកចិត្តរបស់លោកបាទខ្ញុំបាទជាមនុស្សក្នុងសង្គមជាកោសិកាសម្រាប់ជាតិដូច្នេះខ្ញុំបាទមិនតម្រូវការឲ្យអស់លោកណាចូលចិត្តទិញនៅអារម្មណ៍និងទិញទឹកចិត្តខ្ញុំឲ្យមកចូលរួមในកម្មវិធីធំរបស់ជាតិទេខ្ញុំបាទសូមចូលរួមដោយស្ម័គ្រចិត្តដើម្បីបម្រើនៃសេចក្តីត្រូវការរបស់មនុស្សក្នុងសង្គមខ្មែរបាទតើយល់យ៉ាងណាដែរនៅពេលដែលប្រជាពលរដ្ឋភាគច្រើនគឺកើតទុកមិនសុខចិត្តពីគណៈកម្មការរៀបចំការបោះឆ្នោតដែលបានចេញលទ្ធផលមកថាគណៈបកប្រជាជនកម្ពុជាទទួលបាន68អាសនៈហើយគណៈបកសង្គ្រោះជាតិទទួលបាន55អាសនៈក្នុងលក្ខណៈដែលរដ្ឋាភិបាលក៏ដូចជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានចេញរួចមកហើយនឹងតើលោកអាចទទួលយកបានទេបាទបើតាមទ្រឹស្ដីរបស់អ្នកនយោបាយខ្ញុំបាទសូមឆ្លើយបន្តនៃសកម្មភាពនេះជាក់ស្ដែង
គឺវាអត្តពលក្នុងនយោបាយនេះវាអត់មានគ្នានឹងការពិតធ្វើឲ្យប្រជារាស្ត្រខ្ញុំសង្ស័យធ្វើឲ្យប្រជារាស្ត្រខ្ញុំចុកចាប់ឈឺផ្សាដោយសារតែស្លឹកឆ្នោតយើងខ្ញុំបាត់បង់មិនដឹងជាឈ្មោះអីហេតុអីនៅទីណាធ្វើអ្វីខ្លះតែបើតាមចំណុចខ្លាំងរបស់ខ្ញុំនឹងតាមដានព្រឹត្តិការណ៍នៃនយោបាយនិងអធិពលអ្នកគ្រប់គ្រងឃើញថាអ្នកគ្រប់គ្រងទាំងមូលក្នុងប្រទេសកម្ពុជាចេះងើបឡើងដើម្បីការពារទឹកដីការពារប្រយោជន៍ជាតិនិងបោះឆ្នោតជូនគណៈបកប្រឆាំងនិយាយឲ្យចំមកជូនគណៈបកសង្គ្រោះជាតិសប្តាហ៍ថ្ងៃនេះដូចជាពេញចិត្តគួរឲ្យទទួលយកបានហើយក្នុងគណៈបកសង្គ្រោះជាតិបាទបងវ៉ែពីលោកពេជ្រសំណាងក៏ខ្ញុំចង់សួរទៅអ្នកស្រីចេកចរឹមដែលគាត់អញ្ជើញមកពីខេត្តកំពង់ចាមឃើញថាស្រីមានទឹកមុខមិនស្រូវសោះបោះសោះនៅពេលដែលចូលរួមនៅក្នុងមហាបាតកម្មតើលោកស្រីមានគោលបំណងអ្វីដែរដែលពេលដែលមហាបាតកម្មនឹងចាប់ផ្ដើមនៅថ្ងៃនេះនៅថ្ងៃទី15ខែធ្នូឆ្នាំ2013នេះបាទសូមជួយចាខ្ញុំនៅខេត្តកំពង់ចាមស្រុកដំបែឃុំទឹកជ្រៅភូមិអូឈើទាលចាខ្ញុំជំរាបសួរបកគោអំឡងខ្ញុំដែលខ្ញុំចាក់ចេញពីផ្ទះដោយទំនុំតូចដោយកំសត់មកនេះគឺខ្ញុំមានគោអំឡងរួបរวมសាមគ្គីពួតដៃជាមួយគណៈបកសង្គ្រោះជាតិដើម្បីលើកស្ទួយនៅប្រទេសជាតិឲ្យផុតពីពួកជីជន់ខ្ញុំមកនេះយកសាច់យកឈាមមកបដូរខ្ញុំយកបេះដូងខ្ញុំដើម្បីធ្វើជាស្លាបកាយកបញ្ញារបស់ខ្ញុំធ្វើជាអាវុធយកសាច់និងឈាមឆ្អឹងរបស់ខ្ញុំនឹងមកក្រាលផែនដីដើម្បីទាមទារប្រទេសជាតិឲ្យបានសន្តិភាពវិញបាទចំពោះអ្នកស្រីបានថាយកសាច់យកឈាមមកបដូរនឹងការធ្វើបាតកម្មខ្ញុំចង់ឲ្យលោកស្រីបញ្ជាក់ពីការពីធ្វើបាតកម្មកន្លងមកហើយគឺមានរយៈពេល3លើករួចមកហើយតើលោកស្រីបានចូលរួមទេបាទចាខ្ញុំទៅមកថ្ងៃ9ធ្នូមកធ្វើកម្មវិធីថ្ងៃ10ទទួលដល់មកថ្ងៃ10នឹងគេធ្វើទិវាសិទ្ធិមនុស្សហើយនឹងខ្ញុំខាងគណៈបកសង្គ្រោះជាតិលោកទាំងហាយមកពីត្រឡោកបែកមករួចកម្មវិធីនឹងឈានចូលមកកន្លែងសិទ្ធិមនុស្សហើយដល់តែគេរំសាយទៅខ្ញុំឃើញបងស្បែកវែងនេះគាត់លឺសូរមាត់កោបខ្ញុំក៏ដើរមកមើលទៅឃើញថាគួរឲ្យចាប់អារម្មណ៍ដែរតាខ្មែរគ្របឈរគ្រប់គ្នាហើយដូច្នេះខ្ញុំនាំគ្នាខ្ញុំថាយើងចូលទៅស្ដាប់បើគួរយើងយកបានយើងសុខចិត្តនៅស្លាប់រស់ចាអញ្ចឹងខ្ញុំក៏សូមប្រវែចំណាប់អារម្មណ៍បងប្អូនអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទៅលោកកើតសុភ័ក្រដែលគាត់អញ្ជើញមកពីខេត្តព្រៃវែងហើយចង់ឲ្យលោកនិយាយពីគោលបំណងរបស់លោកដែលបានចូលរួមធ្វើមហាបាតកម្មអហិង្សានៅជាលើកទី4នេះនៅថ្ងៃទី15ខែធ្នូឆ្នាំ2013បាទសូមជួយបាទខ្ញុំសូមជម្រាបសួរបងពេជ្រសវណ្ណខ្ញុំសូមគោរពមិត្តអ្នកស្ដាប់ខ្ញុំបាទឈ្មោះកើតសុភ័ក្រអាយុ27ឆ្នាំមានទីលំនៅភូមិបឹងជាឃុំព្រៃតឹងស្រុកស្ទឹងកណ្ដាលខេត្តព្រៃវែងបាទខ្ញុំក៏ដើរចូលរួមនៅមហាបាតកម្មអហិង្សានេះក៏ឃើញលោកឲ្យស្បៃវែងឃើញគេចាប់គាត់ដាក់ឡានខ្ញុំក៏ព្រមងាប់ព្រមរស់ជាមួយគាត់ដែរសូមឲ្យលោកបញ្ជាក់ថងថានៅពេលដែលអាជ្ញាធរមានសមត្ថកិច្ចចាប់លោកស្បៃវែងនៅមុខស្ថានទូតអាមេរិកនេះបានសេចក្តីថានៅយប់នោះលោកមានវត្តមាននៅទីនោះបាទខ្ញុំមានវត្តមាននៅទីនោះដែរនៅជាមួយគាត់ស្លាប់រស់ជាមួយគាត់ដើម្បីប្រទេសជាតិបាទបែបសំណួរមកខាងនេះវិញគឺអ៊ំស្រីដែលគាត់មានវ័យចំណាស់បន្តិចមកពីខេត្តកំពង់ចាមដែរគឺអ៊ំជុំប៊ុនថងជំរាបសួរអ៊ំជុំប៊ុនថងបាទសូមឲ្យអ៊ំរៀបរាប់ពីការរស់នៅរបស់អ៊ំនៅស្រុកណាភូមិណាហើយមានគោលបំណងអ្វីដែរដែលបានចូលរួមធ្វើមហាបាតកម្មអហិង្សានៅថ្ងៃនេះបាទខ្ញុំសូមគោរពខ្មែរប៉ុស្តិ៍ហើយនឹងសូមគោរពបងប្អូននៅខាងក្រៅខាងក្នុងនេះដែលអ្នកនៅចាំស្ដាប់នេះខ្ញុំដែលបានចូលមកធ្វើរួមបាតកម្មថ្ងៃណាក៏ខ្ញុំមកដែរខ្ញុំគ្មានមិនមកនៅតែមកអញ្ចឹងប៉ុន្តែដល់មកពេលថ្ងៃនេះថ្ងៃ10ដែលគេហែសិទ្ធិមនុស្សនេះខ្ញុំដើរមកស្វែងអ្នកដែលមានប្រជាប្រិយដើម្បីនៅសង្គ្រោះជាតិរបស់យើងហើយខ្ញុំក៏ស្ម័គ្រចិត្តបដូរស្លាប់បដូររស់ជាមួយនឹងលោកបងស្បៃវែងដល់ពេលនោះយប់ទៅក៏គេមានផែនការគេដាក់ទ័ពថាអញ្ចឹងគេដាក់ទ័ពនឹងច្រើនណាស់ចាប់ពួកខ្ញុំបញ្ចូលឡានហើយខ្ញុំក៏គ្មានការតក់ស្លុតអីដែរគាត់ថាឲ្យគេស្លាប់ត្មងទៅខ្ជិលជិះឡានខ្ជិលអីប៉ុណ្ណាគេថាគេអត់ធ្វើអញ្ចឹងទេអញ្ចឹងហើយខ្ញុំក៏ឈប់លែងមាត់លែងស្ដីរហូតដល់គេយកទៅណាក៏យកទៅលែងគិតព្រោះជីវិតខ្ញុំធ្វើមិនឲ្យតែបានជាតិខ្ញុំរស់ទៅថ្ងៃក្រោយ
បាទអញ្ចឹងបានសេចក្តីថានៅថ្ងៃទី10ធ្នូគឺជាថ្ងៃបុណ្យសិទ្ធិមនុស្សលោកអ៊ំបានចូលរួមធ្វើការបញ្ចេញមតិនៅទីលានប្រជាធិបតេយ្យក្រោយមកអ៊ំបានចូលរួមនៅក្នុងការធ្វើបាតកម្មនៅមុខស្ថានទូតអាមេរិកនេះត្រូវបានគេចាប់មែនទេបាទហើយដល់ពេលគេចាប់នឹងគេយកទៅខាងណាក៏ខ្ញុំមិនដឹងទេដល់មកថ្ងៃទី15នេះទៀតខ្ញុំក៏មកធ្វើបាតកម្មនៅក្នុងថ្ងៃនឹងទៀតខ្ញុំសម្រេចក្នុងចិត្តរបស់ខ្ញុំថាធ្វើយ៉ាងណាក៏ឲ្យទោះបីខ្ញុំស្លាប់រស់តែជាជួយ៉ាងណាក៏ដោយក៏ខ្ញុំបានលើការពិភាក្សារវាងខ្ញុំជាមួយនឹងបងប្អូនតែអញ្ជើញមកតាមខេត្តហ្នឹងឃើញថាគោលបំណងតែមួយគឺមកធ្វើបាតកម្មដើម្បីផ្លាស់ប្ដូរមេដឹកនាំក្នុងន័យនេះតើលោកចង់ផ្លាស់ប្ដូរមេដឹកនាំហ្នឹងតើលោកមានគោលបំណងអ្វីទៀតតទៅមុខបាទដោយនឹកស្មានមិនដល់ថាខ្ញុំនឹងឆ្លើយសកម្មភាពនេះមិនរួចទេតែដោយទឹកចិត្តខ្ញុំឃើញថាវាពុះcontrolពេកខ្ញុំឆ្លើយខុសនឹងត្រូវសូមអស់លោកមេត្តាអព្យាស្រ័យខ្ញុំនេះទាំងអស់គ្នាមិនមែនថាខ្ញុំទេឲ្យតែជាកុលបុត្រកូនខ្មែរខ្ញុំទាំងអស់គ្នាដែលជាកោសិការបស់សង្គមរស់នៅក្នុងទឹកដីខ្មែរសពថ្ងៃក៏ដូចជារស់នៅក្នុងបរទេសព្រោះដៃគ្នានឹងកែប្រែសង្គមនេះថ្នាក់ដឹកនាំនេះធ្វើមិនឲ្យតែបាននឹងជោគជ័យរាល់គ្រប់ការទៀមទារបស់ពួកយើងខ្ញុំហើយពួកយើងខ្ញុំទាំងអស់គ្នាមិនមានបែកបាក់ពីផ្នែកណាមួយមុខងារណាមួយពីចលនាណាមួយពីកម្លាំងណាមួយគឺអត់បែកបាក់ដើម្បីបំផ្លាញខ្មែរនិងខ្មែរទេតែខ្ញុំសូមសន្យាថាខ្ញុំទាំងអស់គ្នានឹងព្រួតដៃគ្នាដើម្បីទាមទារអំណាចពីបុគ្គលឃ្លានអំណាចយកកម្លាំងប្រដាប់អាវុធយោធាមកបង្កើតទៅជារាជរដ្ឋាភិបាលមួយបំផ្លាញរាជខ្មែរជាតិខ្មែរនេះខ្ញុំទាំងអស់គ្នានឹងសុខចិត្តបដូរជីវិតហើយខ្ញុំនឹងដើរជំហានមុខការពារជាតិការពារទឹកដីនឹងធ្វើអ្វីជាឆន្ទៈរបស់ខ្ញុំបាទមិនមែនស៊ូស្លាប់ដើម្បីបុគ្គលខ្ញុំឬក៏ដើម្បីប្រយោជន៍អ្នកណាម្នាក់ហើយគឺក៏ដើម្បីប្រយោជន៍អ្នកនយោបាយដែរគឺស៊ូស្លាប់ដើម្បីជាតិមាតុភូមិឲ្យផុតពីរន្ទាក់ពីរណ្ដៅនៃរបបសង្គមពីលានេះសូមអរគុណចង់ឲ្យលោកនិយាយពីបញ្ហានៃគោលដៅដែលយើងចង់បានហ្នឹងចង់បានមានដឹកនាំដូចម៉េចខ្ញុំបាទនេះចង់បានថ្នាក់ដឹកនាំហ្នឹងដោយយល់ប្រស្រ័យទំនាក់ទំនងថាខ្លួនហ្នឹងជាថ្នាក់ដឹកនាំនៃសង្គមជាតិខ្មែរមិនបំរើឲ្យជនបរទេសមិនបំរើឲ្យប្រទេសណាដែលមានចរិតកាចសាហាវដើម្បីសម្លាប់ខ្មែរបង្ហូរឈាមខ្មែរដើម្បីអំណាចមកស៊ីឈាមស៊ីញើសមកស៊ីវត្ថុតាំងដែលខ្មែរយើងធ្លាប់មានរ៉ែត្បូងថ្មព្រៃឈើរុក្ខជាតិអីផ្សេងលាក់នឹងលាក់នេះដូច្នេះខ្ញុំសូមចំហថាយើងខ្ញុំទាំងអស់គ្នានឹងបង្កើនសម្លេងនឹងផ្ដាំទៅដល់អ្នកដែលមានជីវិតរស់នៅក្នុងបច្ចុប្បន្ននេះកុំនឿយណាយនឹងការតស៊ូនឹងការទាមទារត្រូវប្រយុទ្ធតស៊ូនឹងរបបនេះសង្គមនេះឲ្យបានតែយើងអហិង្សាតែបើសិនជាមានការហិង្សាពីសំណាក់នៃអាជ្ញាធរជាតិនិងអាជ្ញាធររបស់ថ្នាក់ដឹកនាំនៃរដ្ឋាភិបាលលោកហ៊ុនសែននេះយើងជួបបដូរចូលបុកចូលសម្រាប់ខ្លួនយើងដោយឲ្យច្បាប់អន្តរជាតិកាត់ទោសពួកនេះឲ្យរយៈពេល3ខែនេះជាសេចក្តីពិតសម្រាប់ខ្ញុំជាកូនខ្មែរបាទសូមថ្លែងអំណរគុណចំពោះលោកពេជ្រសំណាងដែលបានចំណាប់អារម្មណ៍ដល់បកក្បាយខ្ញុំសូមបង្វែរសំណួរនេះទៅសួរលោកស្រីជ័យសរឹមតើលោកស្រីមានទស្សនៈបែបណាដែរនៅសំណួរដែលខ្ញុំសួរលោកពេជ្រសំណាងបាយមិញទេបាទចាខ្ញុំសូមអរគុណជាពិសេសគឺខ្ញុំពេញចិត្តដែរពួកគូបំណងអ្នកទាំងអស់គ្នាដែលចាក់ចេញមកនេះមិនថារូបគេមិនថារូបខ្ញុំទេគឺស្រែកឃ្លានទៀមទាយកសេចក្តីសុខយកយុត្តិធម៌មិនចង់ឲ្យមានពុកអលួយជីកជាន់ប្រជាជនវាយប្រសង់វាយអីចឹងគឺខ្ញុំនាងខ្ញុំអត់ពេញចិត្តទេចាបាទចង់ឲ្យអ្នកស្រីបញ្ជាក់ពីគោលចំហទៅថ្ងៃមុខហ្នឹងគណៈបក្សសង្គ្រោះជាតិបានប្រកាសថាធ្វើបាតកម្មជារៀងរាល់ថ្ងៃតើអ្នកស្រីអាចចូលរួមជារៀងរាល់ថ្ងៃបានទេយ៉ាងម៉េចចាខ្ញុំបដិញ្ញាចាបដិញ្ញាបដូរជីវិតបើសិនជាលោកហ៊ុនសែនមិនចុះពីអំណាចមិនបានអំណាចប្រជាជនទេគឺខ្ញុំអត់វិលក្រោយទេចាបើសិនជាខ្ញុំវិលក្រោយប្រៀបបានដូចជាទូកអុំអត់ដល់ក្រោយគេថាចុះទឹកកពើឡើងលើខ្លាចូលព្រៃបលាចូលផ្សារពលិសអញ្ចឹងខ្ញុំអត់ដល់រៀបក្រោយទោះបីនៅតែ2នាក់ពួកខ្ញុំតស៊ូដើម្បីជាតិដើម្បីកូនចៅទួតនៅចំនួនក្រោយកុំឲ្យល្ងងខ្លាយគេធ្វើបាបតាមតែគេញាក់ដូចសពថ្ងៃនេះចាបាទឃើញថាលោកស្រីមានការបដិញ្ញាគួរឲ្យមានចំណាប់អារម្មណ៍តែខ្ញុំចង់សួរទៅលោកស្រីថានៅភូមិឃុំរបស់លោកស្រីហ្នឹងតើមានប្រជាពលរដ្ឋប្រមាណអ្នកដែរបានចូលរួមនៅបដកម្មនៅថ្ងៃនេះបាទ
ចាពួកមកភូមិនឹងខ្ញុំជម្រាបខ្មែរប៉ោះឲ្យច្បាស់ចាគឺខ្ញុំមកនេះខ្ញុំមកដោយឆក់កណ្ដៀតទេតែខ្ញុំមកតំណាងឲ្យប្រជាពលរដ្ឋខ្ញុំចំនួនជា200នាក់ដែរដែលមានស្នាមមេដៃឡើងមកអស់ហើយខ្ញុំមកនេះខ្ញុំលួចមកទេកាលណាខ្ញុំចឹងបានខ្ញុំថាមិនវិលក្រោយតែវិលក្រោយខ្ញុំចូលក្នុងនឹងផ្ទះទេមិនសម្រាប់ជាថាពោខ្ញុំមិនអាចចូលផ្ទះបានទេចាបាទសូមថ្លែងអំណរគុណចំពោះអ្នកស្រីឥឡូវនេះសូមប្របែសំណួរទៅសួរអ៊ំស្រីឈ្មោះជុំប៊ុនថនតើអ៊ំស្រីនឹងមានគោលចំហរឹងប៉ឹងដូចលោកស្រីជ័យចរឹមទៅបាទនឹងថាស៊ូបដូរជីវិតទោះជាយ៉ាងម៉េចក៏ដោយក៏នៅតស៊ូធ្វើបាតកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិរៀងរាល់ថ្ងៃទេបាទចាខ្ញុំសូមគោរពដងទានវិទ្យុខ្មែរប៉ោះខ្ញុំបដិញ្ញាចូលរួមសុខទុក្ខបដូរស្លាប់បដូររស់ជាមួយគណៈបកសង្គ្រោះជាតិដែលគេធ្វើចាប់ពីថ្ងៃហ្នឹងទៅខ្ញុំមានតែស្នើថាឲ្យគេនឹងធ្វើឲ្យរាល់ថ្ងៃផងឥឡូវគេធ្វើតាមរាល់ថ្ងៃពិតប្រកបដូចជាចិត្តខ្ញុំដែលខ្ញុំស្នើទេហ្នឹងហើយពួកខ្ញុំតាមមកម្នាក់ខ្ញុំនេះខ្ញុំមានតំណាងមេដៃបានដល់ទៅ4ហើយណោះមិនធម្មតាដែរប៉ុន្តែអ្នកដែលមានឈ្មោះដែលដាក់មេដៃមកឲ្យខ្ញុំហ្នឹងក៏គេបដិញ្ញាចិត្តអញ្ចឹងដែររហូតម្នាក់ឲ្យយ៉ាងលេខទូរស័ព្ទមកទៀតដោះប៉ុន្តែឥឡូវនេះខ្ញុំសូមបដិញ្ញាទាំងអស់វិទ្យុខ្មែរប៉ោះអ្នកដែលចាំស្ដាប់នៅខាងក្រៅឬខាងក្នុងក៏ដោយអ្នកទាំង400អ្នកនេះសូមបដិញ្ញាថាបដូរស្លាប់បដូររស់ដើម្បីជាតិបាទសូមអរគុណមិនខុសគ្នាដែរខ្ញុំសួរទៅលោកការសុភ័ក្រជាប្រជាពលរដ្ឋនៅខេត្តព្រៃវែងខ្ញុំដឹងថាប្រជាពលរដ្ឋនៅខេត្តព្រៃវែងនេះគឺថាមានការផុសផុលខ្ញុំចាំបានព្រោះការពីឃោសនាបោះឆ្នោតស្វែងរកចំណេញឆ្នោតថ្ងៃទី28ខែកក្កដានេះខ្ញុំបានទៅខេត្តព្រៃវែងដែរឃើញថាប្រជាពលរដ្ឋនៅខេត្តព្រៃវែងនេះមានការពុះកញ្ជ្រោលឃើញថាមានទឹកចិត្តស្រឡាញ់នៅគណៈបកសង្គ្រោះជាតិអញ្ចឹងខ្ញុំចង់ប្រវាយសំណួរសួរថាតើលោកអញ្ជើញមកនេះតើមានប្រជាពលរដ្ឋនៅខេត្តព្រៃវែងនេះចូលរួមប្រមាណអ្នកហើយមានទឹកចិត្តដូចលោកដែរបាទអញ្ជើញមកព្រៃវែងប្រហែលជា300នាក់ដែរក៏ប៉ុន្តែក្នុងថ្ងៃនោះគេឃើញប៉ូលីសបៃអឹមច្រើនពេកគេក៏ភ័យទៅគេរត់ឆ្លន់ឆ្លោអស់ទៅហើយទៅខ្ញុំក៏មកជួយឧបត្ថម្ភប្រាក់ជាបន្តិចបន្តួចដើម្បីទិញទឹកសុទ្ធទិញបាយឲ្យយាយតាគាត់ពិសាហើយទៅខ្ញុំក៏ឃើញលោកឪស្បៃវែងនៅមុខទូតអាមេរិកឃើញគេចាប់គាត់បោះលើឡានខ្ញុំក៏រួមសុខរួមទុក្ខជាមួយគាត់ដែរបើថាបើងាប់ក៏ងាប់ទៅបើរស់ក៏រស់ទៅបាទជាចុងក្រោយនេះខ្ញុំចង់ឲ្យលោកពេជ្រសំណាងផ្ញើសារឬក៏ដូចជាឲ្យមតិជាតិនិងអន្តរជាតិតាមដានស្ដាប់នៅពលរដ្ឋខ្មែរយើងដែលកំពុងតែមានចិត្តពុះកញ្ជ្រោលចង់ផ្លាស់ប្ដូរមេដឹកនាំបាទខ្ញុំបាទសូមងាកទៅក្រោយបន្តិចហើយចាំបញ្ចប់ចុងក្រោយថាខ្ញុំបាទអត់បាននិយាយពីថ្ងៃ10ធ្នូមកទេលោកឥឡូវខ្ញុំសូមងាកទៅនិយាយកន្លែងនឹងតិចខ្ញុំសូមផ្ដាំផ្ញើទៅដល់ស្ថានទូតដែលនៅប្រទេសកម្ពុជាដែលប្រទេសមហាអំណាចដូចជាអាមេរិកនេះដែលខ្ញុំសូមផ្ញើខ្លួននៅមុខស្ថានទូតលោកនេះហើយលោកអនុញ្ញាតឲ្យហើយនេះហើយសមត្ថកិច្ចហ៊ានទៅធ្វើដល់កំរោលមកដាក់ពួកយើងនៅថ្ងៃ10ធ្នូនៃសិទ្ធិមនុស្សរបស់អន្តរជាតិនេះហើយលោកបានយកកម្លាំងដល់ទៅរាប់ពាន់រាប់ម៉ឺននាក់យកមកបង្ក្រាបពួកយើងនឹងតើពួកយើងនឹងជាមនុស្សប្រភេទណាហើយរស់នៅក្នុងសង្គមអីហើយលោកដឹកនាំជាប្រយោជន៍ទេណាធ្វើដើម្បីអ្វីលោកឆ្ងល់ណាស់ខ្ញុំគួរឲ្យសង្វេគណាស់ដូច្នេះបងប្អូនជនរួមជាតិជាប្រទេសមហាអំណាចទាំងអស់ហើយអ្នកដែលរស់នៅក្រៅប្រទេសទាំងអស់សូមស្ដាប់ខ្ញុំថាខ្ញុំនេះរស់នៅខ្ញុំទើបតែខ្ញុំមិនមានជីវិតថាហើយបើសិនជាការគិតរបស់ខ្ញុំនៅតែមិនអស់ចិត្តថាចង់ថ្នាក់ដឹកនាំនេះដែលធ្វើតាមកំរោលនេះដូច្នេះខ្ញុំសូមផ្ដាំមតិជាតិនិងអន្តរជាតិនិងប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកអូស្ត្រាលីអីមហាអំណាចផ្សេងដែលខ្ញុំមិនបានរៀបរាប់ព្រោះទូនីតិនេះគឺខ្ញុំវាដូចជាញ័រដែរដែលខ្ញុំខឹងពីទង្វើរបស់ថ្នាក់ដឹកនាំនេះដូច្នេះសូមលោកជួយតាមដាននៃព្រឹត្តិការណ៍ចាប់ពីម៉ោងនេះថ្ងៃនេះតទៅបង្ហាញប្រាប់ពិភពលោកថាខ្ញុំនេះនឹងតស៊ូរំលែកនៃសេចក្តីសុខទុក្ខជូនជាតិមាតុភូមិខ្ញុំអស់មួយជីវិតហើយសូមឲ្យខ្មែរនៅក្រៅប្រទេសជួយផ្គត់ផ្គង់សម្ភារៈប្រើប្រាស់ដូចសប្តាហ៍ថ្ងៃនេះដូចជាខ្ញុំមកធ្វើបាតកម្មអហិង្សានេះចាប់ពីថ្ងៃនេះមិនដឹងជាថ្ងៃណាឈប់ទេបើសិនជាអស់លោកមានទឹកចិត្ត
ចង់ជួយជាមូលនិធិណាមួយសូមជូនតាមរយៈខ្មែរប៉ុស្តិ៍នឹងយកទៅហុចឲ្យពួកយើងដូច្នេះខ្ញុំសូមថ្លែងអំណរអគុណដែលខ្មែរប៉ុស្តិ៍បានធ្វើសេចក្តីសម្ភារដល់ខ្ញុំសូមថ្លែងអំណរអគុណដល់ព្រះសង្ឃដែលសុខចិត្តឲ្យគេធ្វើបាបទុកសោកនៅតែព្រះសង្ឃនោះតែតស៊ូរហូតមកដល់បច្ចុប្បន្ននេះខ្ញុំសូមអរព្រគុណនិងអរគុណដល់ព្រះសង្ឃនិងជនរួមជាតិបាទសូមថ្លែងអំណរគុណលោកពេជ្រសំណាងបន្ទាប់ពីនេះខ្ញុំឲ្យលោកអ៊ំជុំបន្ថនតើលោកអ៊ំមានពាក្យពេចន៍អីឃើញថាអ៊ំស្រីនឹងមានវ័យចំណាស់ហើយតស៊ូនៅក្នុងជីវិតក្នុងផ្នែកនយោបាយរបស់គណៈបកសង្គ្រោះជាតិដែលបានស្រឡាញ់ពេញចិត្តឥឡូវចង់ឲ្យអ៊ំស្រីអំពាវនាវដល់បងប្អូនខ្មែរនៅក្រៅស្រុកជាពិសេសគោលបំណងមួយគឺថវិកាឬក៏ជាសម្ភារៈដើម្បីឧបត្ថម្ភដល់បងប្អូនបាតកោយើងបាទសូមឲ្យបងខាងក្រៅនៅខាងក្រៅប្រទេសសូមឲ្យជួយឧបត្ថម្ភនៅគណៈបកសង្គ្រោះជាតិដែលយើងទាំងអស់គ្នាដែលបានស្ម័គ្រស្មោះបដូរផ្ដាច់ដើម្បីសម្រេចយកជ័យជំនះសូមឲ្យជួយនៅថវិកាឬក៏បាយទឹកអីហ្នឹងសូមឲ្យបងទាំងអស់នៅខាងក្រៅហ្នឹងជួយទាំងក្នុងទាំងក្រៅសូមឲ្យជួយឧបត្ថម្ភផងហើយខ្ញុំសូមផ្ដាំទៅដល់កូនចៅតាមក្រោយអ្នកដែលបានស្ដាប់ទៅហើយនោះសូមឲ្យគ្រប់ឈរឡើងជួយជាតិយើងហើយនឹងកូនក្មេងដែលវានៅតូចនោះបើយើងអ្នកចាស់ហ្នឹងមិនធ្វើទេក្មេងហ្នឹងក៏គ្នាអត់ដឹងអីដែរបើអញ្ចឹងហើយសូមឲ្យជួយជាជំនួយថវិកាខ្លះមកដល់នៅគណៈបកសង្គ្រោះជាតិផងបាទមិនខុសគ្នាទេចង់ឲ្យលោកស្រីជ័យច្រឹមហ្នឹងមានពាក្យពេចន៍អ្វីដើម្បីជាសារដើម្បីបញ្ញាក់បងប្អូនខ្មែរនៅក្រៅប្រទេសឲ្យដឹងថាខ្មែរយើងក្រៅខើយនៅពេលនេះបាទសូមជួយដូច្នេះខ្ញុំមុននឹងអំពាវនាវខ្ញុំសូមលើកហាត់ទាំងពីរគុំដើម្បីថ្វាយបង្គំព្រះសង្ឃបដិជគុណគ្រប់ព្រះអង្គគ្រប់ទីវត្តអារាមគ្រប់ខេត្តក្រុងដូច្នេះខ្មែរយើងត្រូវក្រោកឈរហើយបដិជគុណគ្រប់ព្រះអង្គសូមមេត្តាជួយរួមចំណែកទុកសោករបស់ប្រជាពលរដ្ឋឬក៏ទាំងអស់គ្នាសូមមេត្តាព្រះសង្ឃលោកជួយលោកមានស្មារតីវីរភាពខ្លាំងណាស់តែមិនទាន់អស់ទេនៅមានសង្ឃខ្លះលោកមិនទាន់បានភ្ញាក់រលឹកម្យ៉ាងទៀតខ្ញុំសូមអំពាវនាវបងប្អូននៅយាយចំនៅខាងក្នុងប្រទេសមិនថាកសិករកម្មករនិងលោកស្រីនិងលោកជំទាវនិងពុកម៉ែទាំងអស់ភ្ញាក់ឡើងខ្មែរត្រូវក្រោកឈរហើយខ្មែរត្រូវហែកបេះដូងហើយកុំនៅសងំសុខខ្លាចអ្វីក៏ខ្លាចម្លេះខ្ញុំអត់ខ្លាចទេខ្ញុំជ័យសរឹមខ្ញុំសូមអំពាវនាវបងប្អូនតាំងពីសំរងទាវព្រៃខ្លាអាកាចលឹងជ័យតគាត់ដែលធ្លាប់មានប្រវត្តិតស៊ូក្នុងនាមខ្ញុំគេហៅយាយម៉ាប់ឥឡូវនេះខ្ញុំក្រោកឈរម្ដងទៀតហើយសូមបងប្អូនភ្ញាក់ឡើងកុំដេកលក់គ្មានបើកភ្នែកកុំចាំសងំសុខដូច្នេះសូមតាំងគោរពដល់បងប្អូនក្រៅប្រទេសទាំងក្នុងប្រទេសមិនថាអ្នកមានឬអ្នកក្រឬលោកស្រីលោកជំទាវសូមមេត្តាលោកជួយឧបត្ថម្ភដល់ពួកយើងខ្ញុំទាំងអស់គ្នាដែលមករងតាំងពីថ្ងៃ9ធ្នូមកទល់ថ្ងៃនេះនាងខ្ញុំអត់ទៅទេសូមមេត្តាអស់លោកខ្មែរក្រលោកខ្មែរមានក៏ដោយលោកមកទាំងអស់ដែលនៅខាងក្រៅក៏លោកកុំនៅសងំធ្វើអ្វីប្រជាជនស្រែកហៅអស់លោកមកជួយហើយជួយគ្នាលោកអស់លោកជួយគ្នាដើម្បីកម្ចាត់ពួកឈ្លានពានទឹកដីពួកលោកលុននៅប្រទេសខ្មែរធ្វើបីលោកជួយខ្ញុំសូមលើកហត្ថថាបង្គំដល់បងប្អូននៅក្រៅប្រទេសគ្រប់ប្រទេសនានាទាំងអស់សូមមេត្តាជួយនិងអ្នកក្នុងប្រទេសលោកស្រីលោកប្រុសលោកជំទាវមិនថាឯកឧត្តមមិនថាកងកម្លាំងប្រដាប់អាវុធត្រូវលោកក្រោកឈរឡើងកុំអន់ជាងខ្ញុំពេកខ្ញុំវ័យ70ឆ្នាំហើយខ្ញុំអត់ខ្លាចស្លាប់ចុះលោកនៅវ័យក្មេងមិនក៏លោកមិនជួយប្រឹងគ្នាចុះកូនលោកនេះគ្រប់គ្នាតើអនាគតទៅបើបដោយឲ្យគេជិះជាន់របៀបនឹងតើមានស្អីជាទីពឹងទៀតតាណាដែលខ្មែរមានបញ្ញាណាស់ខ្មែរមានស្មារតីវីរភាពល្អខ្លាំងណាស់តែឥឡូវមិនក៏ខ្មែរធ្វើអីល្ងងម្លេះឲ្យគេបបិលក្បាលបានសូមមេត្តាភ្ញាក់ក្រោកឡើងតស៊ូទាំងអស់គ្នាសូមអរគុណបាទលោកពេជ្រសំណាងចង់បន្ថែមអីបន្តទៀតបាទបងប្អូនដែលចូលរួមជាមួយខ្ញុំរយៈពេលមួយសប្តាហ៍កន្លងមកហើយតែទោះបីជាបានប្រយោជន៍ខ្លះមិនបានប្រយោជន៍ខ្លះក៏ខ្ញុំសូមស្រែកផ្ដាំដល់បងប្អូនដែលជួនរួមជាតិជាពិសេសបងប្អូនយុវវ័យនិងបងដែលជាថ្នាក់ដឹកនាំណាជើងចាស់ឬក៏ជាថ្នាក់ដឹកនាំផ្សេងដែលបានចូលរួមនៅកម្មវិធីទាមទារសិទ្ធិសេរីភាពនេះឥឡូវខ្ញុំសូមប្រកាសឲ្យចំឈ្មោះមួយចំនួនដូចជាលោកច្បាយវែងជាប្រធានរបស់ខ្ញុំ
លោកចៅសនលោកសូរិយាបុត្រនិងលោកខេមរាកូនខ្មែរព្រមទាំងខ្ញុំអុកពេជ្រសំណាងត្រូវយើងដើរជួមុខនឹងពុះពៀរាល់គ្រប់បញ្ហាស្ពុះទៅរកសេចក្តីសុខសាន្តសម្រាប់ជូនជាតិមាតុភូមិខ្ញុំបាទអុកពេជ្រសំណាងសូមអង្វរលោកជាព័ត៌មាននៅម៉ោងនេះថ្ងៃនេះតាមរយៈខ្មែរប៉ុស្តិ៍សូមអរគុណបាទសូមថ្លែងអំណរគុណលោកពេជ្រសំណាងចង់ឲ្យលោកកើតសុភ័ក្រហ្នឹងមានពាក្យពេចន៍3ដើម្បីជាសារមួយដាក់អារម្មណ៍ដល់ពលរដ្ឋខ្មែរយើងដែលមិនទាន់ភ្ញាក់លឹកណាឲ្យភ្ញាក់លឹកឡើងព្រោះថ្ងៃធ្វើមហាបាតកម្មហ្នឹងគឺប្រព្រឹត្តទៅជារៀងរាល់ថ្ងៃហើយបាទសូមជួយជាជុំជាពលរដ្ឋក្រកឡើងកុំនៅដីពេកគេយកដីធ្លីអស់ហើយយួនចូលពេញស្រុកពេញប្រទេសអស់ហើយលោកហ៊ុនសែនលោកអស់ហើយដីធ្លីអស់លីងហើយស្រុកខ្មែរយើងភ្នំក៏លីងរ៉ែអីក៏អស់ដែរអស់លីងហើយអស់តម្លៃហើយខ្មែរយើងឥឡូវលោកហ៊ុនសែនបើឲ្យលោកហ៊ុនសែននឹងឡើងតទៀតប្រហែលជាខ្មែរយើងលាយអស់ហើយខ្ញុំសូមគោរពដល់អ្នកជនបរទេសទាំងអស់ហើយនឹងអ្នកខាងណាក៏ដោយក៏ខ្ញុំសូមគោរពឲ្យជូនពរគាត់ជួបដែរសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានបាទមិត្តអ្នកក្នុងស្រុកក្រៅស្រុកបើចង់ឧបត្ថម្ភជាលុយជាកាក់ជាសម្ភារៈដែលមហាបដកម្មយើងទាំងមូលនេះសូមឧបត្ថម្ភតាមវិទ្យុខ្មែរប៉ុស្តិ៍បាទសូមថ្លែងអំណរគុណចំពោះលោកស្រីដែលបានកិច្ចសម្ភាសជាមួយនឹងវិទ្យុខ្មែរប៉ុស្តិ៍ដែលឆ្លៀតពេលដែលមានតម្លៃពីទីលានប្រជាធិបតេយ្យក៏មកពីទីវត្តភ្នំដើម្បីមកស្ថានីយ៍វិទ្យុខ្មែរប៉ុស្តិ៍ដើម្បីបញ្ជាក់ពីអារម្មណ៍របស់របស់លោកស្រីដែលកំពុងតែឈឺចាប់ពីការដឹកនាំរបស់រដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះបាទដោយពេលវេលាមានកំណត់ខ្ញុំសូមជម្រាបលាបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចសម្ភាសន៍មួយរវាងលោកសវណ្ណរដ្ឋីជាមួយនឹងអ្នកស្រីជាមីមៀតជានាយិការងរបស់វិទ្យុខ្មែរប៉ុស្តិ៍ទទួលបន្ទុកផ្នែកហិរញ្ញវត្ថុប្រចាំនៅសហរដ្ឋអាមេរិកជំវិញថវិកាសម្រាប់ទ្រទ្រង់ដំណើរការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ចា៎ដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទជំរាបសួរអ្នកស្រីជាមីមៀតបានចា៎សូមជម្រាបសួរលោកសវណ្ណរដ្ឋីបាទដោយអ្នកស្រីបានដឹងហើយថាបន្ទាប់ពីវិទ្យុខ្មែរប៉ុស្តិ៍បានធ្វើការអំពាវនាវស្វែងរកជំនួយពីបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសដើម្បីទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាដោយសារតែចាស់មូលនិធិនៅសហរដ្ឋអាមេរិកនឹងគឺលោកបានផ្អាកជាថវិកាសម្រាប់ការទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាដូច្នេះមកដល់ពេលនេះគឺយើងបានឃើញប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាហូរហែហើយបានរៃអង្គាសជាថវិកាឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំចង់ជំរាបអ្នកស្រីថាតើមកដល់ពេលនេះមូលនិធិរបស់វិទ្យុខ្មែរប៉ុស្តិ៍ទទួលបានថវិកាពីបងប្អូនខ្មែរចំនួនប្រមាណហើយបាទចាជាបឋមនេះនាងខ្ញុំជាមីមីដែលជានាយិការងរបស់វិទ្យុខ្មែរប៉ុស្តិ៍ទទួលបន្ទុកផ្នែកគណនេយ្យនៅសហរដ្ឋអាមេរិកចាដោយសារថ្ងៃនេះនាងខ្ញុំបានមានបេសកកម្មមកដល់ប្រទេសកម្ពុជាអញ្ចឹងឲ្យថវិកាដែលនៅទីនោះចាគឺនៅលើអ្នកស្រីចន្ទជាតិហើយនិងកូនស្រីរបស់ខ្ញុំគាត់គ្រប់គ្រងលុយនៅទីនោះប៉ុន្តែនាងខ្ញុំបានចូលមើលនៅក្នុង account bank ហើយនឹងលុយដែលនាងខ្ញុំទទួលបានតាមរយៈMoneyGram Western Union ហើយតាមរយៈកញ្ញាមួនស៊ីមុននាងខ្ញុំទទួលបានថវិកាសរុបនៅក្នុង account bank ហើយនឹងនៅក្នុងដៃរបស់នាងខ្ញុំនៅថ្ងៃនេះចាមានចំនួន$18,270ចាប៉ុន្តែឲ្យកូនរបស់ខ្ញុំដែលខ្ញុំខលទៅនិយាយមិញហ្នឹងគាត់ថានៅ23ឆែកទៀតគាត់មិនតាន់បានដាក់ចូលក្នុងបាំងចាអញ្ចឹងឲ្យនាងខ្ញុំនឹងរាយការណ៍បន្តទៅទៀតប៉ុន្តែនៅយប់មិញនេះនាងខ្ញុំបានឲ្យចូលមើលក្នុង account bank ហ្នឹងគឺមានចំនួន$18,270ចាសរុបទាំងឲ្យកញ្ញាមួនស៊ីមុនហើយក៏សរុបទាំងនៅលើដៃរបស់នាងខ្ញុំដែលតាមរយៈ Western Union នៅទីនេះចាបាន$150ហើយនឹងតាមរយៈបងប្រុសដែលគាត់ផ្ញើពីស្រុកបារាំងមកនោះចំនួន$2,150ចាចំណែក$260 88សេនរបស់បងស្រីដែលនៅស្រុកបារាំងនោះនាងខ្ញុំមិនតាន់បានបើកទេដោយសារតែគាត់ផ្ញើនៅឯសហរដ្ឋអាមេរិកចាប៉ុន្តែនាងខ្ញុំសរុបទាំងលុយទាំងអស់ហ្នឹងចាគឺមានចំនួន$18,270ចាបាទអរគុណអ្នកស្រីសម្រាប់ទឹកប្រាក់$18,270សហរដ្ឋអាមេរិកដែលបានមកពីសប្បុរសជនខ្មែរ
ទាំងក្នុងនិងក្រៅប្រទេសហ្នឹងខ្ញុំចង់ដឹងថាតើចំនួនទឹកប្រាក់នេះយើងអាចទិញមកផ្សាយចូលមកកាន់ប្រទេសកម្ពុជាហ្នឹងបានរយៈពេលប្រហែលខែដែរចាបើនិយាយពីរឿងការជួលម៉ោងផ្សាយចូលមកក្នុងប្រទេសកម្ពុជាហ្នឹងចានាងខ្ញុំក៏ធ្លាប់បានអធិប្បាយរួចហើយគឺថាក្នុង1ម៉ោងចា$170ចាអញ្ចឹងសរុបទឹកប្រាក់មួយខែហ្នឹងវាអស់$5270ចាគឺក្នុងមួយខែសម្រាប់ការជួលម៉ោងផ្សាយចូលមកក្នុងប្រទេសកម្ពុជាចំណែកឯបុគ្គលិកនៅឯប្រទេសកម្ពុជាហើយបុគ្គលិកនៅឯសហរដ្ឋអាមេរិកចាដូចជាតាមរយៈដូចអ៊ីនធឺណិតការជួល office នៅស្រុកខ្មែរតាមអ៊ីនធឺណិតចាទឹកភ្លើងអីទាំងអស់ចាហើយនឹងម្ហូបចាបាយសម្រាប់បុគ្គលិកហើយនឹងដូចជាអ៊ីនធឺណិតនៅឯសហរដ្ឋអាមេរិកចាហើយដូចជាប្រាក់ខែរបស់បុគ្គលិកនៅសហរដ្ឋអាមេរិកនោះមានជួយទៅខាង Webmaster ហើយជួយទៅអ្នកស្រីចន្ទជាតិចាហើយចំណែកសាំងឡាន insurance ឡានសម្រាប់អ្នកស្រីចន្ទជាតិចាអញ្ចឹងសពគ្រប់បែបយ៉ាងនាងខ្ញុំមិនអាចអធិប្បាយបានទេប៉ុន្តែនាងខ្ញុំនឹងរៀបរាប់ថវិកាទាំងអស់នោះនៅពេលដែលនាងខ្ញុំត្រឡប់ទៅដល់សហរដ្ឋអាមេរិកវិញចាបាទអ្នកស្រីជាមីមីតើអ្នកស្រីមានសេចក្តីរំពឹងសង្ឃឹមថាបងប្អូនខ្មែរនៅក្រៅប្រទេសនិងក្នុងប្រទេសហ្នឹងនឹងចូលរួមឧបត្ថម្ភដល់វិទ្យុខ្មែរប៉ុស្តិ៍បន្ថែមទៀតទេចានាងខ្ញុំជឿជាក់ថាបងប្អូនខ្មែរជាពិសេសគឺបងប្អូនខ្មែរដែលអ្នកស្នេហាជាតិទាំងអស់ទូទាំងពិភពលោកចាជាពិសេសគឺសហរដ្ឋអាមេរិកបារាំងកាណាដាអូស្ត្រាលីចានាងខ្ញុំមានសង្ឃឹម 100% ទៅលើពួកគាត់ថាគាត់មិនអាចឲ្យវិទ្យុខ្មែរប៉ុស្តិ៍នោះបិទបានទេចាហើយរាល់ថ្ងៃហ្នឹងគឺតាមដែលនាងខ្ញុំ call Skype ទៅកូនស្រីរបស់ខ្ញុំហើយនឹងអ្នកស្រីចន្ទជាតិឃើញថាឆែកនោះគឺមានបងប្អូនហ្នឹងផ្ញើជាបន្តមកប៉ុន្តែគាត់ថានៅសល់23ឆែកទៀតប៉ុន្តែ23ឆែកហ្នឹងមិនដឹងថាមួយឆែកហ្នឹងចំនួនប្រមាណទេចាអញ្ចឹងពេលដែលនាងខ្ញុំត្រឡប់ទៅវិញចានាងខ្ញុំនឹងធ្វើឲ្យបញ្ជីដើម្បីថាចំណាយប្រមាណចំណូលប្រមាណនាងខ្ញុំនឹងរៀបរាប់ជាបន្តទៅទៀតចាប៉ុន្តែគ្រាន់តែរយៈពេលដែលផ្សាយជាចំនួនថវិកាដែលទទួលបាននោះដោយសារនាងខ្ញុំចាលេខនៅក្នុងការជូនដំណឹងនោះដោយសារតែនាងខ្ញុំរវល់ចាប់ធ្វើបេសកកម្មមហាបាតកម្មចានៅខេត្តសៀមរាបហើយក៏បានទៅដល់ព្រៃឡង់កំពង់ធំហើយរហូតមកដល់ទីក្រុងភ្នំពេញនេះចាអញ្ចឹងថ្ងៃនេះនាងខ្ញុំរាយការណ៍នឹងទឹកលុយដែលនៅក្នុង account bank តែប៉ុណ្្នឹងឯងចាគឺមានចំនួន$18,270នេះចាបានអ្នកស្រីទៅហេតុអ្វីបានអ្នកស្រីមានសេចក្តីសង្ឃឹមថាសពរដ្ឋជនខ្មែរក៏ដូចជាពលរដ្ឋខ្មែរនៅក្រៅប្រទេសនិងក្នុងប្រទេសហ្នឹងនឹងចូលរួមឧបត្ថម្ភដល់វិទ្យុខ្មែរប៉ុស្តិ៍ជាបន្តទៀតនោះបាទនាងខ្ញុំសង្ឃឹមយ៉ាងដូចនេះពីព្រោះឲ្យមូលហេតុដំបូងចាគឺវិទ្យុខ្មែរប៉ុស្តិ៍ការផ្សាយចូលមកក្នុងប្រទេសកម្ពុជាកាលពីដើមគឺពួកនាងខ្ញុំមិនបានក្តីសម័យនោះបានគិតថានឹងមានការផ្សាយចូលមកក្នុងប្រទេសកម្ពុជាទេចាដូចជាលោកមីសវ៉ាន់រ៉ាចាដែលជាស្វាមីរបស់នាងខ្ញុំគាត់ស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍ចាគឺស្ថាបនិកដំបូងនោះគឺលោកមីសវ៉ាន់រ៉ាអ្នកស្រីចន្ទជាតិហើយនឹងនាងខ្ញុំចាគឺការដែលធ្វើទាំងអស់នោះនាងខ្ញុំមិននឹកស្មានថាវិទ្យុខ្មែរប៉ុស្តិ៍នោះបានល្បីរហូតដល់បងប្អូនខ្មែរនៅក្នុងស្រុកគាត់សំណូមពរឲ្យផ្សាយចូលក្នុងប្រទេសកម្ពុជាគឺពួកនាងខ្ញុំបានត្រឹមតែសម័យទេចាប៉ុន្តែដល់ក្រោយមកហ្នឹងបានម្ចាស់មូលធិខ្មែរប៉ុស្តិ៍គាត់បានជួយ3ម៉ោងចា3ម៉ោងរហូតដល់4ថ្ងៃ5ថ្ងៃចារហូតដល់ឡើងមួយអាទិត្យអញ្ចឹងនាងខ្ញុំថាការដែលផ្សាយចូលមកដល់ប្រទេសកម្ពុជារយៈពេលមួយអាទិត្យហើយណាមួយប្រទេសកម្ពុជាយើងកំពុងតែច្បោះច្បល់ដោយលោកឃើញហើយថារដ្ឋាភិបាលខ្មែរកំពុងនៅការអំណាចមិនព្រមចោលឲ្យប្រជាពលរដ្ឋទាំងអស់គ្រប់ខេត្តក្រុងចាគឺគាត់ទាមទារមិនឲ្យវិទ្យុខ្មែរប៉ុស្តិ៍នោះបិទទេអញ្ចឹងឲ្យបងប្អូនខ្មែរនៅក្នុងស្រុកគាត់ថាគាត់មិនឲ្យវិទ្យុខ្មែរប៉ុស្តិ៍នោះបិទទេចាគាត់ថាដែលយើងសុំគាត់ចឹងសុំឲ្យមួយខែ$10អញ្ចឹងយើងសុំមួយឆ្នាំ$120ចាតាមលោកមីសវ៉ាន់រ៉ានិងអ្នកស្រីចន្ទជាតិនោះគាត់បានធ្វើកិច្ចសម្ភារឲ្យសំណុំពរនោះអញ្ចឹងឃើញថាបងប្អូនខ្មែរនឹងគាត់តែងតែផ្ញើឆែកមកនឹងជារៀងរាល់ថ្ងៃចាអញ្ចឹងបានជាអ្នកខ្ញុំសង្ឃឹមហើយជឿជាក់ថាវិទ្យុខ្មែរប៉ុស្តិ៍មិនអាចបិទបានទេចាបាទខ្ញុំសូមអរគុណនិងនៅចុងបញ្ចប់នេះតើអ្នកស្រីមានអ្វីថ្លែងទៅកាន់សពរដ្ឋជនខ្មែរទាំងក្នុងនិងក្រៅប្រទេសបន្ថែមទៀតទេចានៅចុងបញ្ចប់នេះនាងខ្ញុំជាមេមីនាយិការរងរបស់វិទ្យុខ្មែរប៉ុស្តិ៍ចាហើយនាងខ្ញុំសំណូមពរទៅដល់បងប្អូនខ្មែរដែលនៅទូទាំងពិភពលោកទាំងអស់ចាមេត្តាជួយបន្តនៅការផ្សាយចូលរបស់វិទ្យុខ្មែរប៉ុស្តិ៍ដើម្បីផ្សាយចូលមកប្រទេសកម្ពុជានោះចាឃើញថាថវិកា$18,270នេះគឺមិនបាន2ខែទេចាគឺទឹកប្រាក់សរុបនេះគឺមិនបាន2ខែទេសរុបទាំងប្រាក់ខែហើយនឹងការជួលម៉ោងផ្សាយចាគឺយើងនៅពេលវែងឆ្ងាយទៅទៀតចាឥឡូវយើងចាប់ដើមខែ1នេះហើយចាថ្ងៃទី23នេះគឺនាងខ្ញុំបង់សតឡាយសម្រាប់ខែ1ហើយចាហើយនឹងបុគ្គលិកប្រាក់ខែភេទៅជួលម៉ោងផ្សាយចូលមកក្នុងប្រទេសកម្ពុជាហើយនឹងបុគ្គលិកហ្នឹងគឺយើងគិតទៅវាអស់ជាង10000បាត់ហើយចាអញ្ចឹងបានន័យថា18000នេះមិនបាន2ខែទេអញ្ចឹងតែចុងបញ្ចប់នេះនាងខ្ញុំសំណូមពរដល់បងប្អូនខ្មែរដែលគាត់តែងតែគ្រប់គ្រងដល់លោកមីសវ៉ាន់រ៉ាហើយក៏តែងតែគ្រប់គ្រងដល់វិទ្យុខ្មែរប៉ុស្តិ៍អស់លោកអ្នកគាត់តែងតែនិយាយថា
ពេលខ្លះគាត់មិនបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍នោះចាគឺគាត់ថាគាត់ឈឺហើយគាត់ញៀនខ្លាំងណាស់គាត់ថាគាត់ត្រូវតែស្ដាប់ហើយមិនឲ្យវិទ្យុខ្មែរប៉ុស្តិ៍បិទទេអញ្ចឹងសង្ឃឹមថាបងប្អូនខ្មែរទាំងអស់នឹងមានការជួយជាបន្តទៅទៀតមកដល់វិទ្យុខ្មែរប៉ុស្តិ៍ដើម្បីផ្សាយចូលមកដល់ប្រទេសកម្ពុជាឲ្យបងប្អូនខ្មែរយើងស្ដាប់នៅព័ត៌មានពិតចាគឺថានៅក្នុងប្រទេសកម្ពុជានេះព័ត៌មានគឺគេបិទសិទ្ធិគ្រប់បែបយ៉ាងទាំងអស់គឺមានតែព័ត៌មានវិទ្យុខ្មែរប៉ុស្តិ៍វិទ្យុក្រៅប្រទេសតែប៉ុណ្្នឹងទេដែលគេនិយាយពីព័ត៌មានពិតចានៅtrongបញ្ចប់នេះនាងខ្ញុំក៏សូមបញ្ជាក់បន្ថែមថាបើអស់លោកអ្នកផ្ញើមកកាន់វិទ្យុខ្មែរប៉ុស្តិ៍ចាតាមរយៈលេខទូរស័ព្ទ562 810 4162ចានោះគឺជាលេខទូរស័ព្ទដៃរបស់នាងខ្ញុំហើយចំណែកលេខទូរស័ព្ទ Office 562 728 89 72ចាហើយចំណែកលេខដៃអ្នកស្រីចន្ទជាតិ562 735 71 97ចាបើចង់ទំនាក់ទំនងនាងខ្ញុំនៅឯប្រទេសកម្ពុជាឥឡូវនេះគឺតាក់ទងតាមរយៈលេខទូរស័ព្ទរបស់កញ្ញាមួនស៊ីម៉ុនតាមរយៈលេខទូរស័ព្ទ012 35 83 89ចាឥឡូវនេះនាងខ្ញុំកំពុងនៅក្នុងប្រទេសកម្ពុជានៅឡើយទេចាហើយតាមរយៈaccount number របស់ Bank ខ្មែរប៉ុស្តិ៍ចាគឺឈ្មោះ Wells Fargo account number 52048992599ចានឹងគឺសម្រាប់បងប្អូនខ្មែរដែលនៅក្នុងសហរដ្ឋអាមេរិកចាចំណែកបងប្អូននៅឯប្រទេសអូស្ត្រាលីគឺអាចតាក់ទងតាមរយៈលោកធឿនរតនាចំណែកឯនៅកាណាដាគឺតាក់ទងតាមលោកសុកសេវិនចាហើយបើអស់លោកអ្នកចង់បាន account number RAL number ហើយ address bank ហើយលេខកូដនោះគឺតាក់ទងជាមួយអ្នកស្រីចន្ទជាតិចាគឺaccount ហើយនឹង RAL number សម្រាប់បងប្អូនដែលនៅក្រៅស្រុកហ្នឹងក្រៅប្រទេសពីសហរដ្ឋអាមេរិកហ្នឹងគឺតាក់ទងជាមួយគាត់ទៅគាត់នឹងឲ្យហើយចាគឺ address ហើយនឹង account number អីទាំងអស់ហ្នឹងគឺនាងខ្ញុំទុកនៅអ្នកស្រីចន្ទជាតិទាំងអស់ចាបាទនៅចុងបញ្ចប់នេះខ្ញុំសូមថ្លែងអំណរគុណទៅដល់អ្នកស្រីជាមីមេឃនាយិការោគខ្មែរប៉ុស្តិ៍ទទួលបន្ទុកផ្នែកហិរញ្ញវត្ថុនៅសហរដ្ឋអាមេរិកដែលបានជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍បានជ្រាបពីការឧបត្ថម្ភជាថវិការបស់សប្បុរសជនដើម្បីបន្តទិញម៉ោងផ្សាយចូលទៅកាន់ប្រទេសកម្ពុជាដើម្បីឲ្យប្រជាពលរដ្ឋខ្មែរដែលកំពុងតែស្រែកឃ្លាននៅព័ត៌មានពិតដែលរងចាំនៅការផ្សាយព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍ជារៀងរាល់ថ្ងៃនោះបាទនៅចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណនិងសូមជម្រាបលាអ្នកស្រីជេមីមីបាទខ្ញុំសូមអរគុណហើយក៏សូមជម្រាបលាចាលោកអ្នកនាងស្ដាប់ជាទីមេត្រីសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចពិភាក្សាមួយក្រោមប្រធានបទស្ដីអំពីការចូលរួមរបស់ព្រះសង្ឃក្នុងក្បួនបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិចាដែលនៅក្នុងកិច្ចពិភាក្សាខាងលើនេះរៀបចំកម្មវិធីសម្របសម្រួលដោយលោកថាច់បញ្ញានិងវាគ្មិននៅក្នុងកម្មវិធីនេះបានផ្ដល់កិត្តិយសពីព្រះដេចគុណសៀងសវណ្ណារាព្រះដេចគុណសឹមសវណ្ណឌីនិងព្រះដេចគុណថាច់ហាសំអានចាថាតើកិច្ចពិភាក្សាខាងលើមានខ្លឹមសារយ៉ាងណានោះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅខ្ញុំប្រកាសថាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងជម្រាបសួរអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីគោរពរាប់អានថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍មានកិត្តិយសបានការនិមន្តរបស់ព្រះដេចព្រះគុណទាំង3ព្រះអង្គគឺព្រះដេចព្រះគុណសៀងសវណ្ណារាប្រធានស្ដីទីសមាគមព្រះសង្ឃខ្មែរកម្ពុជាក្រមនិងជាប្រជាអធិការវត្តសាមគ្គីរង្សីទី2ព្រះដេចព្រះគុណសឹមសវណ្ណឌីអតីតមន្ត្រីសង្ឃទី3គឺព្រះដេចព្រះគុណថៃហាសំអាងអគ្គហរិញិកនៃសមាគមព្រះសង្ឃខ្មែរកម្ពុជាក្រមហើយឥឡូវនេះព្រះអង្គទាំង3ព្រះអង្គបាននិមន្តមកដល់ស្ទូឌីយោវិទ្យុខ្មែរប៉ុស្តិ៍ហើយខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះដេចព្រះគុណទាំង3ព្រះអង្គកណាបាទចម្រើនតគណៈដោយសារសកម្មភាពរបស់ព្រះសង្ឃជាច្រើនដែលស្លាប់ចូលរួមធ្វើក្បួនបាតកម្មជាមួយនឹងគណៈបក្សសង្គ្រោះជាតិដើម្បីទាមទាររកភាពមិនប្រក្រតីនៅក្នុងសង្គមក៏ដូចជាភាពអយុត្តិធម៌នៅក្នុងសង្គមនេះពេលកន្លងមកពិសេសគឺបានឃើញនៅការចូលរួមពីសំណាក់ព្រះសង្ឃដែលមានសមាគមព្រះសង្ឃខ្មែរកម្ពុជាក្រមដឹកនាំព្រះសង្ឃនៅខ្មែរក្រមចូលរួមយ៉ាងច្រើនឥឡូវនេះខ្ញុំសូមទូសួរទៅព្រះដេចព្រះគុណសឹមសវណ្ណឌីថាតើហេតុអ្វីជំរុញឲ្យព្រះសង្ឃមានការចូលរួមធ្វើបាតកម្មជាមួយនឹងគណៈបក្សសង្គ្រោះជាតិកណាចម្រើនតជីវធម្មខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះអង្គទាំងទីព្រះអង្គដែលបានចូលរួមជាមួយខ្ញុំកណាក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គ
ទូទាំងប្រជាណាចក្រកម្ពុជាក្រៅប្រទេសនិងក្នុងប្រទេសដោយសេចក្តីគោរពហើយសូមចម្រើនពរដល់បងវិធីករថាច់បញ្ញាហើយសូមចម្រើនពរគោរពដល់នាយកខ្មែរប៉ុស្តិ៍ជាទីគោរពថ្ងៃនេះលោកវិធីករបានសួរសំណួរមួយដោយល្អសម្រាប់ខ្ញុំកណាអាត្មាដើម្បីបកស្រាយនៅរឿងរ៉ាវដែលកើតឡើងនៅនាបច្ចុប្បន្ននេះដែលខ្ញុំកណាអាត្មាទាំងអស់អង្គនេះឯងដើមហេតុឡើយគឺមិនមានចិត្តចង់ចូលរួមធ្វើមហាបាតកម្មនោះទេតែក្រោយមកនិយាយឲ្យចំទៅឃើញការទុក្ខលំបាករបស់ប្រជាពលរដ្ឋក៏ដូចទុក្ខលំបាករបស់ព្រះសង្ឃហើយពិសេសទៀតគឺយើងតាមដាននៅក្នុងប្រទេសកម្ពុជាយើងនេះមានភាពមិនប្រក្រតីការដឹកនាំក្នុងសង្គមជាតិខ្មែរយើងនេះគឺវាប្លែកពីប្រទេសដទៃព្រោះប្រទេសដទៃគេគោរពសិទ្ធិព្រះសង្ឃគេគោរពសិទ្ធិប្រជាពលរដ្ឋតែនៅក្នុងប្រទេសកម្ពុជាយើងនេះមើលទៅហាក់បីដូចមិនគោរពសិទ្ធិប្រជាពលរដ្ឋទេហើយក៏មិនមានឆន្ទៈស្នេហាជាតិយើងដែរឃើញថាការទុក្ខលំបាកនៅក្នុងសង្គមខ្មែរយើងនេះច្រើនមិនអាចគណនាបានពេលនេះគឺខ្ញុំកណាអាត្មានេះសូមថេរដីកាខ្លីៗគឺទី1មើលឃើញថាការរំលោភសិទ្ធិប្រជាពលរដ្ឋឧទាហរណ៍ដូចជាបង្កក់បរិយាកៃឡាហើយមានការបាញ់បោះហើយនៅក្នុងនោះមាននៅដូចជាក្រែងដោយគុណម្ចាស់មួយព្រះអង្គព្រះនាមនួនសវ៉ាព្រះអង្គក៏មានឆន្ទៈដ៏មោះមុតដើម្បីជួយដល់ប្រជាពលរដ្ឋខ្មែររហូតបានទទួលពានរង្វាន់ថ្នាក់អន្តរជាតិហើយនៅពេលនេះឃើញថាមានការបាញ់បោះទៅជីក្រែងពំនោះសោតមកបង្កក់ក៏មានការបាញ់បោះវាយតបធាក់ធ្វើបាបស្ត្រីភេទធ្វើបាបប្រជាពលរដ្ឋទីតក្រលំលោភដីធ្លីធ្វើឲ្យប្រជាពលរដ្ឋយំសោកសង្រេងក្រៃលែងធ្វើឲ្យខ្ញុំកណាអាត្មាមានចិត្តរន្ធត់ក្រៃលែងហើយឈឺចាប់ក្រៃលែងដែលពួកអស់ទាំងនោះបានប្រព្រឹត្តបទល្មើសមកលើប្រជាពលរដ្ឋបំពានលើប្រជាពលរដ្ឋដូច្នេះការចូលរួមនេះគឺឃើញការប្រព្រឹត្តមិនល្អបែបនេះហើយបានជាខ្ញុំកណាអាត្មានេះក្រោកឈរឡើងតស៊ូតាំងពី98បានចូលរួមបាតកម្មដ៏ធំមួយហើយពេលនោះគឺគេប្រើអំពើហិង្សាមានការបាញ់សម្លាប់ប្រជានារីសម្លាប់ព្រះសង្ឃវាយព្រះសង្ឃហើយមកពេលថ្មីនេះទៀតគឺឃើញថាមានការវាយព្រះសង្ឃនៅក្នុងវត្តស្ទឹងមានជ័យនេះហើយឃើញថាវាមិនអាចទប់ចិត្តឬក៏មិនអាចថាមិនចូលរួមបានទេត្រូវតែចូលរួមទាមទារសិទ្ធិសេរីភាពទាមទារសន្តិភាពសេរីភាពយុត្តិធម៌ហេតុអ្វីបានជាគោលបំណងរបស់អាត្មាថាទាមទារសិទ្ធិសេរីភាពយុត្តិធម៌ព្រោះកាលណាយើងបានទាមទារឲ្យសន្តិភាពកុំឲ្យមានប្រើអំពើហិង្សាទាមទារសេរីភាពគឺឲ្យប្រជាពលរដ្ឋមានសិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិសេរីភាពការរស់នៅក្នុងសង្គមជាតិដីធ្លីជាដើមមានសិទ្ធិសេរីភាពទាមទារគ្រប់បែបយ៉ាងទាំងអស់គណៈអរគុណចំពោះការបញ្ជាក់របស់ព្រះរាជប្រគុណដែលបញ្ជាក់ពីការចូលរួមពីប្រសងចូលរួមក្នុងក្បួនបាតកម្មទាមទារអនុភាពអយុត្តិធម៌ក្នុងសង្គមគណៈបន្តគណៈសូមទូសួរទៅខាងព្រះរាជប្រគុណសៀងសវណ្ណារាពីការដែលចូលរួមធ្វើមហាបាតកម្មជាមួយនឹងគណៈបក្សសង្គ្រោះជាតិព្រោះអីកន្លងមកគណៈធ្លាប់បានឃើញការចូលរួមពីប្រសងមិនថាប្រសងនៅប្រទេសកម្ពុជានោះទេគឺមានប្រសងដែលនិមន្តមកពីកម្ពុជាក្រមក៏បានចូលរួមយ៉ាងច្រើនកុះកដែលយើងឃើញថាមិនត្រឹមតែប្រជាពលរដ្ឋនោះទេគឺប្រសងក៏មានការចូលរួមយ៉ាងច្រើនដែរក៏ប៉ុន្តែកន្លងមកក្បួនបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិធ្វើម្ដងទៅយូរទៅបានធ្វើម្ដងទៀតតែឥឡូវនេះវាផ្សេងបាតកម្មលើកទី5នេះគឺគណៈបក្សសង្គ្រោះជាតិកំណត់ធ្វើជារៀងរាល់ថ្ងៃចឹងទៅការចូលរួមរបស់ប្រសង់នៅតែបន្តគាំទ្រចំពោះគណៈបក្សសង្គ្រោះជាតិនិងធ្វើអ្វីដើម្បីទាមទារជាមួយនឹងគណៈបក្សសង្គ្រោះជាតិយ៉ាងណាដែរគណៈសូមព្រះអង្គបញ្ជាក់ណាពួកសូមចម្រើនពរអរគុណច្រើនសូមក្រាបថ្វាយបង្គំចំពោះព្រះរាជគុណទាំងពីរព្រះអង្គដែលមានវត្តមាននៅក្នុងស្ទូឌីយោនេះឯងហើយនឹងសូមក្រាបថ្វាយបង្គំព្រះថេរានថេរាគ្រប់ព្រះអង្គដែលនៅក្នុងប្រទេសនិងក្រៅប្រទេសនិងសូមចម្រើនពរដល់ប្រិមិត្តជាទីស្ដាប់នៃវិទ្យុខ្មែរប៉ុស្តិ៍ដល់សេចក្តីរាប់អានជាទីបំផុតអញ្ចឹងទេដែលយើងតាក់ទងជាមួយនឹងបញ្ហាប្រសង់ដែលយើងមិនបដោយទៅលើថាប្រសង់កម្ពុជាក្តីប្រសង់ខ្មែរក្រមក្តីសិទ្ធិប្រសង់ខ្មែរដូចគ្នាហ
ហើយដែលយើងសង្កេតថាចាប់តាំងពីការឃោសនាបោះឆ្នោតរហូតមកដល់ពេលនេះដែលឃើញព្រះសង្ឃជាច្រើនអង្គដែលបានចូលរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិដើម្បីទាមទារណាយុត្តិធម៌មូលហេតុដែលធ្វើឲ្យព្រះសង្ឃខ្មែរកម្ពុជាក្រមដែលចូលរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិនោះទី1យើងសង្កេតថាព្រះសង្ឃខ្មែរក្រមលោកមានឆន្ទៈមួយយ៉ាងគឺមិនចង់ឲ្យប្រទេសកម្ពុជានឹងបែរទៅប្រទេសកុម្មុយនីសណាទី1ទី2គឺព្រះសង្ឃដែលលោកមានឆន្ទៈចូលរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិនេះតែលោកយកឃើញថាគណៈបក្សសង្គ្រោះជាតិមានគោលការណ៍ច្បាស់លាស់ជួយសង្គមជាតិពិតប្រាកដនឹងដែលធ្វើឲ្យព្រះសង្ឃសម្រេចចិត្តចូលរួមទី3គឺដោយសារព្រះសង្ឃជាបុគ្គលរស់នៅក្នុងសង្គមដូចគ្នាជាងតែពេលណាព្រះសង្ឃយើងនិយាយមកគឺព្រះសង្ឃជាអ្នកយុត្តិធម៌ហើយដែលសម្លឹងទៅឃើញសង្គមជាតិកំពុងតែលិចលង់ទៅហើយតែឲ្យព្រះសង្ឃនៅប្រងើយកន្តើយមិនកើតពីព្រោះយើងគិតថាប្រទេសរបស់យើងសពថ្ងៃនេះគឺមានជាតិសាសនាព្រះមហាក្សត្រតែពេលណាជាតិយើងលិចលង់ទៅហើយសាសនារបស់យើងក៏លិចដែរពេលណាជាតិរបស់យើងរីកចម្រើនសាសនារបស់យើងរីកចម្រើនដែរនឹងហើយដែលធ្វើឲ្យព្រះសង្ឃសម្រេចចិត្តជាច្រើនអង្គដែលយើងសង្កេតបច្ចុប្បន្នព្រះសង្ឃចូលរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិច្រើនអង្គណាស់រួមជាមួយនឹងព្រះសង្ឃខ្មែរក្រមក្តីដោយសារព្រះអង្គលោកស្រឡាញ់អ្នកស្មោះជាមួយនឹងសង្គមជាពិសេសគឺដើម្បីជាតិតែម្យ៉ាងគាត់មិនរើសអើងបព្វពុកនិយមមិនរើសអើងចំពោះបុគ្គលណាទេចាត់ទុកជាមនុស្សសាស្ត្រដូចគ្នាប៉ុន្តែចំហរបស់ព្រះសង្ឃដែលលោកចូលរួមនេះគឺដើម្បីម្យ៉ាងគាត់គឺចង់ឲ្យប្រទេសខ្លាយជាសេរីពហុបកដោយពិតប្រាកដជាងនេះដែលសពថ្ងៃដែលប្រសង់សង្កេតមើលឃើញថាប្រទេសខ្មែរសពថ្ងៃដែលអនុវត្តដោយរដ្ឋាភិបាលសពថ្ងៃនេះគឺវាអនុវត្តជារបៀបឯកបកណាយើងនិយាយចំទៅហើយជាងហើយដែលធ្វើទង្វើទាំងឡាយនេះដែលយើងឃើញថាគៀបសង្កត់ទៅលើព្រះសង្ឃពីព្រោះព្រះសង្ឃជាស្រ័យបនរបស់ពុទ្ធបរិស័ទព្រះសង្ឃជាអ្នកឆាន់នៅចង្ហាន់របស់ពុទ្ធបរិស័ទព្រះសង្ឃជាអ្នកម្ចាស់ឆ្នោតដូចគ្នាហើយអ្វីដែលអំពើអយុត្តិធម៌ដូចជាការបំពានទៅលើព្រះសង្ឃដូចជាម្ចាស់ឆ្នោតដែលព្រះសង្ឃលោកចូលរួមការបោះឆ្នោតហើយពេលដែលលោកចូលរួមការបោះឆ្នោតហើយវាបាត់នៅសញ្ញាឆ្នោតរបស់លោកនោះតើលោកសុខចិត្តអត់គឺមិនសុខចិត្តទេគឺលោកចូលរួមដើម្បីទាមទារតវ៉ានៅអ្វីយុត្តិធម៌ពិតប្រាកដដើម្បីសងមកចំពោះខ្លួនលោកបន្តផងសងទៅលើប្រជាពលរដ្ឋដែលរងទុក្ខវេទនាពីព្រោះព្រះសង្ឃលោកជាអ្នកជួយទៅលើសត្វណាដែលកំពុងរងគ្រោះតែពេលឃើញសត្វកំពុងរងគ្រោះហើយគឺព្រះសង្ឃមានទួនាទីដើម្បីជួយទ្រស្រង់ទៅជួយលើកកាត់ឡើងឲ្យផុតពីការទុក្ខលំបាកនឹងឯងនឹងហើយដែលយើងសង្កេតថាធ្វើឲ្យព្រះសង្ឃខ្មែរក្រមក្តីព្រះសង្ឃយើងនេះអីសម្រាប់ចិត្តចូលរួមនេះដើម្បីអំពើយុត្តិធម៌តែម្យ៉ាងគាត់ហើយគឺដើម្បីសង្គមជាតិឲ្យបានមានសិទ្ធិពេញលេញក្នុងដូចប្រទេសគេនេះដែរព្រោះកណាអរប្រគុណកណាឈានចូលចំណុចបន្តទៀតកណាសូមសាកសួរទៅខាងប្រដេជប្រគុណថៃហាសំអាងកណាប្រកឡងមកការចូលរួមពីសំណាក់ព្រះសង្ឃចូលរួមធ្វើក្បួនបដកម្មក៏ដូចជាធ្វើការងារតាក់ទងនឹងសង្គមតាក់ទងនឹងរឿងនយោបាយគឺមានការគម្រាមកំហែងឬក៏មានការខុតខាំងពីមន្ត្រីសង្ឃក៏ដូចជាខាងអាជ្ញាធរមានសមត្ថកិច្ចអញ្ចឹងទៅការកាត់ខាំងទាំងឡាយនោះគឺមានការបំផិតបំភ័យអីដល់ប្រសងដែលជាសកម្មជនចូលរួមជាមួយនឹងគណៈបកនយោបាយអីទេហើយការបំផិតបំភ័យដែលធ្វើឲ្យប្រសងក៏ដូចជាអ្នកចូលរួមទាំងអស់មានការរាថយនៅចន្ទះរបស់ខ្លួននេះណាមិននឹងឈានដល់ការតបនឹងសំណួរសួររបស់បងវិធីកអាត្មាភាពខ្ញុំកណាអាត្មាភាពសូមក្រាបថ្វាយបង្គំគុណចាស់ដែលមាននៅក្នុងបន្ទប់វិសុទ្ធហើយនឹងសូមក្រាបថ្វាយបង្គំទៅដល់ព្រះសង្ឃគ្រប់ព្រះអង្គនៅទូទាំងប្រទេសនិងទាំងសកលលោកនិងសូមចម្រើនពរទៅដល់បងប្អូនដែលមានអាចស្ដាប់សំឡេងភាសាខ្មែរបាននៅតាមរយៈវិទ្យុខ្មែរប៉ុស្តិ៍នៅក្នុងចំណុចនេះអាត្មាភាពចឹងសង្កាត់ធ្ងន់ទៅលើអ្នកដែលរងនៅការគំរាមកំហែងហេតុអីយើងសួរថាហេតុអីបានថាអ្នកទាំងអស់ហ្នឹងរងនៅការគំរាមកំហែងពីសំណាក់អ្នកនយោបាយពីសំណាក់ប៉ូលីសពីសំណាក់អាជ្ញាធរដែនដីដោយសារតែអ្នកទាំងអស់ហ្នឹងគឺមាននិន្នាការមួយផ្ទៃពីនិន្នាការរបស់ពួកប៉ូលីសពួកអាជ្ញាធរដែនដីនិងពួកអ្នកនយោបាយទាំងអស់ហ្នឹងទើបមានការគំរាមកំហែងអាហ្នឹងធម្មតាដោយសារតែគេដើរមិនចូលខ្លួនឯងហើយចាំងអូសឲ្យគេចូលមកខ្លួនឯងគេមិនចូលអាហ្នឹងតែមានការគំរាមកំហែងប៉ុន្តែក្នុងនេះក្នុងនាមអាត្មាភាពជាព្រះសង្ឃនិងអាត្មាភាពជាអ្នកតស៊ូមួយអង្គនៅក្នុងសង្គមអាត្មាភាពយល់ថាការគំរាមកំហែងទាំងអស់គឺវាមិនអាចប៉ះពាល់ទៅដល់អ្នកស្នេហាជាតិទេ
ពីព្រោះចិត្តអាត្មាភាពផ្ទាល់គឺចង់បានសង្គមមួយដែលមានថ្នាក់ដឹកនាំប្រកបដោយឧត្តមគតិបម្រើផលប្រយោជន៍ឲ្យប្រជាពលរដ្ឋមេដឹកនាំមួយដែលការពារទឹកដីខ្មែរបានហើយមេដឹកនាំមួយដែលអាចទាមទារនៅអ្វីដែលបាត់បង់កន្លងទៅថ្មីនេះនឹងអាត្មាភាពចង់បានប្រទេសមួយដែលមានការគោរពសិទ្ធិមានការលើកកម្ពស់នៃជីវភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋហើយចង់បានប្រទេសមួយដែលមានលទ្ធិប្រជាធិបតេយ្យពេញលេញមិនចង់បានប្រទេសមួយដែលមានលទ្ធិប្រជាធិបតេយ្យคล้ายៗទេអញ្ចឹងការទៅចូលរួមរបស់អាត្មាភាពនិងការចូលរួមរបស់ប្រសង់ដទៃទៀតនៅក្នុងបរិជាណាចក្រកម្ពុជានិងរបស់ប្រជាពលរដ្ឋនោះស្មារតីថាប្រកាសជាមានការគម្រាមកំហែងហើយទោះបីជាមានការគម្រាមកំហែងប៉ុណ្ណាក៏ដោយស្មារតីជឿថាការគម្រាមកំហែងទាំងអស់ហ្នឹងគឺมันអាចប៉ះពាល់ទៅដល់ការភ័យខ្លាចរបស់អ្នកដែលចូលរួមទេដោយសារតែអ្នកចូលរួមទាំងអស់ហ្នឹងគេមានចិត្តគំនិតស្នេហាជាតិមានឧត្តមគតិមានបេះដូងជាអ្នកជាតិនិយមអញ្ចឹងទោះបីជាការគម្រាមកំហែងប៉ុណ្ណាក៏ដោយការគម្រាមកំហែងចាប់ដាក់គុកការគម្រាមកំហែងសម្លាប់ក៏ប៉ុន្តែអ្នកចូលរួមគេមិនដែលលះបង់នឹងការតស៊ូទេគេនៅតែបន្តសកម្មភាពមកចូលរួមនៅសកម្មភាពចូលរួមបាតកម្មនឹងការចូលរួមទាមទារដើម្បីឲ្យមានភាពយុត្តិធម៌ក្នុងសង្គមអញ្ចឹងការគម្រាមកំហែងទាំងអស់មកយកឃើញថាវាអាចមានប្រសិទ្ធភាពក្នុងការធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តប្រជាពលរដ្ឋនិងប្រសង់ដែលលោកស្រឡាញ់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបងកណាអរប្រគុណកណាហើយការចូលរួមពីប្រសង់ក្នុងសង្គមគឺតែងតែមានការរារាំងនិងទាមទារពីសំណាក់បុគ្គលមួយចំនួនថាប្រសង់មិនគួរចូលរួមប្រឡូកនៅរឿងនយោបាយដែលតទៅនឹងរឿងនយោបាយគឺប្រសង់មិនគួរចូលរួមទាមទារនោះទេគឺចង់ឲ្យប្រសង់បួសរៀននៅតែក្នុងវត្តសិក្សាធម្មវិន័យតើការដែលចូលរួមក្នុងសង្គមទាមទារនៅអ្វីដែលប្រជាពលរដ្ឋខ្មែរកំពុងធ្វើឲ្យប្រសង់ចូលរួមសកម្មភាពជាមួយពួកគាត់ចឹងបើនិយាយទៅតាមធម៌វិន័យពុទ្ធបញ្ញត្តិខុសអីដែរអត់ការចូលរួមតកតនឹងរឿងសង្គមតកតនឹងរឿងនយោបាយណាគណៈសូមនិមន្តដល់คุณសវណ្ណឌីគណៈបញ្ជាក់ពីរឿងនេះណាចឹងគឺអំបញ្ញមិញបានស្លាប់ហើយប្រគុណចាស់បានមានសង្ឃិកាអំពីការធ្វើមហាបាតកម្មនេះមានពលិទ្ធិហ៊ានបំពេញអីក៏មិនប៉ះពាល់ទេឥឡូវលោកវិធីក៏បានសួរអាត្មាថាតើការចូលរួមរបស់ព្រះសង្ឃនឹងវាខុសនឹងវិន័យព្រះសង្ឃដែរឬទេនេះអាត្មាបញ្ជាក់ថាมันមានខុសទេកុំឲ្យតែយើងទៅញុះញង់សម្លាប់ឬក៏ឲ្យគេវេទនាដោយប្រការណាមួយក៏មិនមានទេដូច្នេះអាត្មាសូមបញ្ជាក់ថាព្រះសង្ឃក៏ជាព្រះសង្ឃមានសិទ្ធិដែរដូចគ្នាទាំងអស់ហើយឯងបានជាព្រះសង្ឃចូលរួមទៅហើយមិនមានទោសហើយមិនមានខុសវិន័យគឺព្រះសង្ឃមានសិទ្ធិចូលរួមចូលរួមជាតិកំពុងតែលិចលួងចម្រើនដូច្នេះព្រះសង្ឃក៏ស្ថិតនៅក្នុងលក្ខណៈមួយដែលមិនគួរនៅសៀនបានទេត្រូវតែជួយស្រោចស្រង់ជួយវិញទេញោមមិនមែនតែដើរញុះញង់ngườiថាឬក៏យ៉ាងម៉េចទេមិនខុសវិន័យទេវិន័យព្រះអង្គទ្រង់ហាមត្រង់ថាបាណាមិនឲ្យសម្លាប់ហើយបើយើងធ្វើបាតកម្មអហិង្សាមានសម្លាប់នៅណាចំណុចនេះឲ្យគឺអត់មានប៉ះពាល់ដល់បាណាអីអត់សម្លាប់អត់មានឲ្យសម្លាប់ណាឲ្យពួកដែលប្រព្រឹត្តខុសទាំងបាមាន ដែលកុហកគេបោកប្រាស់គេទាំងបាមានទាំងអស់ហ្នឹងកុំឲ្យដើរកុហកគេទៀតប្រាប់ថាអ្នកនោះកុហកបោកប្រាស់ធ្វើបាបប្រជារាស្ត្រលួចឆក់ប្លន់ទ្រព្យសម្បត្តិគេហើយយើងទាញឲ្យអ្នកនោះឯងដើរផ្លូវល្អមិនឲ្យប្រព្រឹត្តខុសហើយអត់មានខុសទេក្នុងហ្នឹងអត់មានខុសវិន័យទេហើយបើចង់មិនឲ្យប្រសង់តវ៉ាបានខ្លាចវាខុសវិន័យហាមមិនឲ្យប្រសង់ចូលរួមលុះថាកុំឲ្យប្រសង់បោះឆ្នោតសម្រាប់តគណៈអរប្រគុណគណៈពីការបញ្ជាក់ការចូលរួមរបស់ប្រសង់ដែលមិនមានខុសអីពីខាងពុទ្ធវិន័យអីនោះទេគណៈបន្តគណៈចង់សាកសួរពីជំហររបស់ប្រសង់ដែលចូលរួមគ្រប់គ្រងគណៈបកសង្គ្រោះជាតិក៏ដូចជាចូលរួមទីមទានុភាពអយុត្តិធម៌ក្នុងសង្គមពិសេសគឺចូលរួមទីមទាធ្វើក្បួនបាតកម្មលើកទី5របស់គណៈបកសង្គ្រោះជាតិគឺធ្វើជារឿងរាល់ថ្ងៃនេះដើម្បីទីមទាឲ្យមានការបោះឆ្នោតឡើងវិញថាតើសន្ទុះរបស់ប្រសង់ពិសេសគឺខាងសមាគមប្រសង់ខ្មែរកម្ពុជាក្រមនឹងចូលរួមបន្តជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីទីមទាឲ្យមានការបោះឆ្នោតឡើងវិញទេហើយការគ្រប់គ្រងនឹងគឺមានការគ្រប់គ្រងកម្រិតណាដែលគណៈសមត្ថភាពសូមចម្រើនពរអរគុណច្រើនសូមបញ្ជាក់ច្បាស់ថាសមាគមប្រសង់ខ្មែរកម្ពុជាក្រមនេះគឺកិច្ចជំហរនៅរឹងដដែលការចូលរួមប
បាតកម្មរបស់សង្គ្រោះជាតិលើកទី5នេះគឺនៅតែចូលរួមមិនដែលខានទេទោះបីថាលើកនេះក្តីលើកក្រោយក្តីគឺនៅតែចូលរួមពីព្រោះចូលរួមក្នុងន័យនេះគឺបានន័យថាប្រសង់ចង់បានការបោះឆ្នោតឡើងវិញដោយយុត្តិធម៌ដែលយើងសង្កេតឃើញបច្ចុប្បន្នវាដោយអំពើអយុត្តិធម៌ពិតប្រាកដអញ្ចឹងហើយបានសមាគមប្រសង់ខ្មែរកម្ពុជាក្រមនេះនៅតែការគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយគ្រប់គ្រងគណៈបកសង្គ្រោះជាតិមិនមែនថាគ្រប់គ្រងបុគ្គលខឬក៏បុគ្គលគាត់ទេគ្រប់គ្រងនៅចំហណាគោលនយោបាយរបស់ពួកគាត់ដែលត្រឹមត្រូវនៅក្នុងលក្ខន្តិកៈច្បាប់ជាតិលក្ខន្តិកៈចិត្តរបស់ប្រជាពលរដ្ឋនិងរបស់ព្រះសង្ឃអញ្ចឹងហើយព្រះសង្ឃខ្មែរក្រមនៅតែចូលរួមគ្រប់ពេលទាំងអស់មិនដែលខានទេណាសូមបញ្ជាក់ឲ្យច្បាស់ប៉ុណ្ណឹងពួកគណៈអរប្រគុណគណៈឥឡូវនេះដោយសារពេលវេលាយើងមានកំណត់ឥឡូវគណៈសូមសង្ខេបកិច្ចពិភាក្សាតែប៉ុណ្នេះគណៈមិននឹងបញ្ចប់សូមបដិជគុណជាងសវណ្ណារាមានការអំពាវនាវអីដល់ប្រសង់ទូទាំងប្រទេសកម្ពុជានឹងในការចូលរួមបន្តដើម្បីគាំទ្រគូចំហរបស់គណៈបក្សសង្គ្រោះជាតិដើម្បីទាមទារនៅភាពមិនប្រក្រតីនិងអយុត្តិធម៌ក្នុងសង្គមជាពិសេសគឺទាមទារឲ្យមានការបោះឆ្នោតឡើងវិញគណៈពួកអរគុណច្រើនសូមចម្រើនពរដល់ប្រិមិត្តជាទីសេចក្តីរាប់អានហើយសូមថ្វាយបង្គំព្រះធរណធរៈគ្រប់អង្គនៅក្រៅប្រទេសចុងក្រោយនេះខ្ញុំគណៈអាត្មាភាពសូមអំពាវនាវដល់ព្រះធរណធរៈគ្រប់ព្រះអង្គដែលនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីនិងប្រជាពលរដ្ឋដែលនៅក្នុងប្រទេសនេះសូមចូលរួមនៃការបាតុកម្មដើម្បីទាមទារសិទ្ធិរបស់ខ្លួនមកវិញហេតុដូច្នេះហើយសូមបវរណានិងអំពាវនាវដល់បងប្អូនទាំងអស់ដែលជាឈាមខ្មែរចរខ្មែរស្រឡាញ់ជាតិស្រឡាញ់សង្គមជាតិចូលរួមទាំងអស់គ្នាដើម្បីទាមទារសិទ្ធិរបស់ខ្លួនមកវិញបើបងប្អូនខ្មែរមិនចូលរួមទេក្នុងពេលនេះក្នុងគណៈនេះទេយើងនឹងបាត់ហើយហើយចឹងឯងសូមអំពាវនាវទាំងអស់ដល់បងប្អូននៅក្នុងប្រទេសក្តីក្រៅប្រទេសក្តីព្រះធរៈនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីសូមចូលរួមទាំងអស់ដើម្បីគាំទ្របាតុកម្មនេះឲ្យកាន់តែខ្លាំងឡើងសម្រាប់សង្គមជាតិខ្មែរតែមួយទៀតសូមអំពាវនាវដល់សប្បុរសជននៅក្រៅប្រទេសក្តីក្នុងប្រទេសក្តីចូលរួមឧបត្ថម្ភក្រុមបាតកោដែលមានប្រសង់ក្តីដែលមានក្រហមក្តីដែលចូលរួមបាតកម្មនៅក្នុងគណៈបក្សសង្គ្រោះជាតិនេះដើម្បីជួយដល់ពួកគាត់ឲ្យមានអាហារដើម្បីមានកម្លាំងតស៊ូណាទៅថ្ងៃក្រោយទៀតពីព្រោះសង្គមជាតិត្រូវការណាអាហារបើសិនណាយើងទាំងអស់គ្នាមានកម្លាំងទេយើងក៏មិនអាចតស៊ូបានតែយើងសូមសប្បុរសជនទាំងអស់នេះចូលរួមបរិច្ចាគដើម្បីឧបត្ថម្ភដល់អ្នកចូលរួមបាតកម្មនេះឲ្យបានហូបចុកគ្រប់គ្នាផងហើយសូមអំពាវនាវដល់សប្បុរសជននៅក្រៅប្រទេសក្នុងប្រទេសចូលរួមឧបត្ថម្ភដល់ព្រះសង្ឃវត្តសាមគ្គីរាំងសីក្នុងនាមអាត្មាជាចៅអធិការវត្តសាមគ្គីរាំងសីនិងជាប្រធានស្ដីទីសមាគមសង្ឃខ្មែរកម្ពុជាក្រមនេះសប្តាហ៍កំពុងតែខ្វះខាតនៅចង្ហាន់បនិបាតគឺអង្គសម្រាប់ឧបត្ថម្ភដល់ព្រះសង្ឃដែលរងគ្រោះពីកម្ពុជាក្រមមកដែលមកកងនៅវត្តសាមគ្គីរាំងសីក្រមការដឹកនាំរបស់អាត្មាភាពសូមចូលរួមចាក់មេផលដើម្បីឧបត្ថម្ភដល់ព្រះសង្ឃផងសម្រាប់សង្គមជាតិយើងតាក់ទងតាមលេខទូរស័ព្ទរបស់អាត្មាភាពមាន017 53 7745និងសូមអរគុណច្រើននិងអរព្រគុណពរបាទសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីខ្ញុំបាទសុកស៊ីវិនសូមធ្វើសេចក្តីថ្លែងអំណរគុណដល់សប្បុរសជននៅទីក្រុងម៉ូរីអាល់ដែលបានវិភាគទានជាថវិកាក្នុងការជួលម៉ោងផ្សាយពីទីក្រុង Washington ទៅឯប្រទេសកម្ពុជាដែលមានឈ្មោះដូចខាងក្រោមនេះលោកឯកសំអាតនិងលោកស្រីកែវសវណ្ណី$60សម្រាប់មួយឆ្នាំលោកស្រីភ័ព្វលោក Yelnet និងលោកស្រីយីងសុផល$100លោកហេងតាំងអេង$120លោកតាគង់យុទ្ធនិងលោកយាយសយសុគន្ធ$200លោកសេដ្ឋា$150$100សម្រាប់វិទ្យុខ្មែរប៉ុស្តិ៍ហើយ$50នោះគឺសម្រាប់បាតកម្មគណៈបក្សសង្គ្រោះជាតិលោកអ៊ំលោកហួត$100គឺចែកទៅ$50សម្រាប់វិទ្យុខ្មែរប៉ុស្តិ៍ហើយ$50ទៀតសម្រាប់ជួយបាតកម្មគណៈបក្សសង្គ្រោះជាតិបងថារី$50ជួយសម្រាប់ខ្មែរប៉ុស្តិ៍លោកស្រីវិជ្ជនី$20សម្រាប់ជួយដល់សកម្មភាពលោកមេឃចន្ទរាលោករស់សុផុន$120លោកម៉ៃហននិងលោកស្រីខួនសុកចន្ទថាហៅពៅ$100សម្រាប់ជួយដល់វិទ្យុខ្មែរប៉ុស្តិ៍$200សម្រាប់ជួយដល់គណៈបក្សសង្គ្រោះជាតិហើយ$200ទៀតសម្រាប់ជួយដល់ព្រះសង្ឃឯករាជ្យព្រះអង្គបុត្រប៊ុនទិនលោកលឹម
សារួន$50លោកយាយមែនសុននិងក្រុមគ្រួសារ$200សម្រាប់ជួយទៅដល់គណៈបកសង្គ្រោះជាតិលោកស្រីលីវេអា$100សម្រាប់ជួយទៅដល់គណៈបកសង្គ្រោះជាតិលោកស្រីអាប់សុផុន$100សម្រាប់ជួយទៅដល់លោកមីចលនារាក្នុងបេសកកម្មរបស់លោកនៅភូមិឡពីងលោកសៀងធីនិងលោកយាយអ៊ុនយូលេង$50បាទខ្ញុំក៏សូមឆ្លៀតឱកាសនេះផងដែរធ្វើសេចក្តីថ្លែងអំណរគុណដល់គណៈបកសង្គ្រោះជាតិនៅទីក្រុងម៉ូរីអាល់ដែលនៅថ្ងៃទី8ខែធ្នូកន្លងទៅនេះបានរៃលុយសរុបទឹកប្រាក់ទាំងអស់បាន$15,800កាណាដាហើយក៏បានផ្ញើថវិកាទាំងអស់នេះទៅឯទីក្រុងភ្នំពេញនេះគឺយោងទៅតាមសារដែលវិទ្យុខ្មែរប៉ុស្តិ៍ទទួលបានតាម Facebook ហើយនិងតាមអ៊ីមែលហើយខ្ញុំបាទសុកស៊ីវិនក៏ទទួលបាន$100ពីគណៈបកសង្គ្រោះជាតិផងដែរដែលមានទីតាំងនៅទីក្រុងម៉ូរីអាល់នេះប៉ុន្តែខ្ញុំបាទសុកស៊ីវិនសូមវេ$100នេះចូលទៅក្នុងការជួលម៉ោងផ្សាយសម្រាប់វិទ្យុខ្មែរប៉ុស្តិ៍វិញបាទខ្ញុំបាទសុកស៊ីវិនសូមអរគុណសូមជម្រាបលាបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់ដោយកម្មវិធីផ្សាយសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនាទីសប្បុរសធម៌ដែលជម្រាបជូនដល់លោកសវណ្ណធីដូចតទៅជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីនាទីជួបជាមួយនឹងសប្បុរសជនរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះរួមមានជំនួយថវិកាសម្រាប់ផ្នែកមនុស្សធម៌ជួយមកដល់ក្រុមបាតកោគណៈបកសង្គ្រោះជាតិតាមរយៈស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍លោកមីសវណ្ណារាពីប្រទេសកូរ៉េខាងត្បូងលោករដ្ឋានិងភរិយាព្រមទាំងមិត្តភ័ក្តិបានឧបត្ថម្ភជាថវិកាចំនួន$500សហរដ្ឋអាមេរិកទឹកប្រាក់នេះជូនលោកមីសវណ្ណារាសម្រាប់ទិញម្ហូបអាហារជូនក្រុមបាតកោពីប្រទេសបារាំងពលរដ្ឋខ្មែររស់នៅទីក្រុងលីយ៉ុងនិងក្រុងវ៉ាឡង់បានឧបត្ថម្ភជាថវិកាមានចំនួន$843.94សហរដ្ឋអាមេរិកទឹកប្រាក់នេះមួយចំនួនសម្រាប់គាំទ្រដល់បេសកកម្មវិទ្យុខ្មែរប៉ុស្តិ៍និងទឹកប្រាក់មួយចំនួនសម្រាប់ទិញម្ហូបអាហារជូនបាតកោរបស់គណៈបកសង្គ្រោះជាតិសូមបញ្ជាក់ថាទឹកប្រាក់ចំនួន$843.94សហរដ្ឋអាមេរិកបានមកពីលោកសានមឿនបានឧបត្ថម្ភ€100លោកញឹកសួងឧបត្ថម្ភ€100លោកងួនអ៊ុនឧបត្ថម្ភ€100លោកម៉ែនថាឧបត្ថម្ភ€100លោកលីមសុយឌីណាឧបត្ថម្ភ€100លោកអ៊ុំប៊ុនថាន់ឧបត្ថម្ភ€100លោកឡុងសាវុនឧបត្ថម្ភ$20និងលោកធូចិនឧបត្ថម្ភ$20លោកឆេងជាពលករខ្មែររស់នៅប្រទេសកូរ៉េខាងត្បូងបានឧបត្ថម្ភចំនួន$100សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់$50សហរដ្ឋអាមេរិកឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍និង$50សហរដ្ឋអាមេរិកផ្សេងទៀតឧបត្ថម្ភទៅដល់លោកតាទូរគុតឈ្មោះជីបជីនរស់នៅខេត្តតាកែវពីសហរដ្ឋអាមេរិកក្រុមពលរដ្ឋខ្មែររស់នៅរដ្ឋអូហាយ៉ូតាមរយៈលោកមុំវិរៈលោកស៊ីផនថាន់និងលោកហងសាវឿនរួមជាមួយនឹងបងប្អូនខ្មែរជាច្រើនអ្នកទៀតបានឧបត្ថម្ភទឹកប្រាក់ចំនួន$1000សហរដ្ឋអាមេរិកទឹកប្រាក់នេះជូនលោកមីសវណ្ណារាសម្រាប់ចំណាយបេសកកម្មក្នុងផ្លូវមនុស្សធម៌បាទខ្ញុំសវណ្ណធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញបាទហើយជាឱកាសនោះផងដែរតាមរយៈលោកសឿងស៊ុនលីនៅប្រទេសបារាំងសប្បុរសជនឈ្មោះវងសេងបានផ្ដល់ទឹកប្រាក់$50ផ្ដល់ឲ្យខ្ញុំបាទអសុខាលោកសុខាធូម$50លោកតាហ៊ីម$50សម្រាប់ទិញបាយផ្គត់ផ្គង់ក្នុងការធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យក្នុងនោះលោកវងសេងក៏បានផ្ដល់ទឹកប្រាក់ចំនួន$400សហរដ្ឋអាមេរិកផងដែរផ្ដល់ឲ្យលោកដាវីតសម៉ាន់ដើម្បីបំពេញបេសកកម្មនៅក្នុងការធ្វើកិច្ចការងារជាមួយនឹងគណៈបកសង្គ្រោះជាតិសម្រាប់ឯពលករនីនៅប្រទេសកូរ៉េខាងត្បូងនោះវិញអ្នកនាងស្រីមុំក៏បានផ្ដល់ទឹកប្រាក់ចំនួន$70សហរដ្ឋអាមេរិកផងដែរក្នុងនោះ$50ជូនដល់ខ្មែរប៉ុស្តិ៍និង$20សម្រាប់ផ្គត់ផ្គង់ទិញបាយទឹកសម្រាប់ធ្វើមហាបាតកម្មដើម្បីឲ្យមានការបោះឆ្នោតឡើងវិញរបស់គណៈបកសង្គ្រោះជាតិតាំងនាមឲ្យវិទ្យុខ្មែរប៉ុស្តិ៍សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនពលរដ្ឋខ្មែរមិនថាទៅនៅប្រទេសបារាំងនិងនៅពលករនៅប្រទេសកូរ៉េខាងត្បូងទេបងប្អូនពលរដ្ឋខ្មែរនៅតាមបណ្ដាប្រទេសផ្សេងៗទៀតក៏តែងតែជួយឧបត្ថម្ភដល់គណៈបកសង្គ្រោះជាតិក៏ដូចជាជួយឧបត្ថម្ភដល់ជនរងគ្រោះនិងជួយឧបត្ថម្ភដល់វិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីសួស្តីចូលកើតមានដល់អស់លោកអ្នកឲ្យជួបតែសេចក្តីសុខនិងសុខភាពល្អសូមអរគុណ
ក្រណោះស្រុកវាលស្រែចំការដីទឹកប្រឹក្សារមកានអោចគេខ្មែរបានទុកពីដូនតាមកទ្រពភពផល្លាមច្ឆាហនអស់ប្រាសាទអង្គរឈរត្រឹងត្រមោចស្រណោះព្រៃហោចស្រក់ទឹកនេត្រាបាយ័នទៅទ្រូងស្រែកប្រាប់ខ្មែរថាតើព្រំយំយីព្រោះស្ដាយគេអង្គរអង្គខ្មែរត្រូវនឹកអស់ទឹកអស់ដីអស់ទាំងព្រៃប្រសាកោះភ្នំសមុទ្រជលសាទុនលេគង្គីនេះហើយជាសម្បត្តិខ្មែរត្បូងថ្មពេជ្រវាលរៀបវាលស្រែទ្រព្យធនធានខ្មែរគេពីដូនតាទុកឲ្យគ្រាន់បានចិញ្ចឹមខេមរាយើងខ្មែរគ្រប់គ្នាត្រូវការពីឲ្យបានអង្គខ្មែរត្រូវនឹកអង្គទឹកអស់ដីអស់ព្រៃព្រឹក្សា កោះភ្នំសមុទ្រជលសាទុំលេគង្គីនេះហើយជាសម្បត្តិខ្មែរត្បូងថ្មពេជ្រវាលរៀបវាលស្រែទ្រព្យធនធានខ្មែរគេពីដូនទុកគ្រាន់បានចេញចំមានខេមរាយើងមកគ្រប់គ្នាត្រូវការពីឲ្យបានសាមគ្គីជាឡាអូនប្រុសអូនស្រីប្រញាប់
កម្មវិធីរបស់វិទ្យុខ្មែរប៉ុស្តិ៍មានផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7 ដល់ម៉ោង 8 យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាតាមរលកធាតុអាកាសខ្លី Shortwave SW 9.96 MHz ក្នុងបង់ទី 3 AM 9960 kHz ក្នុងកម្ពស់ 31 ម៉ែត្រអាចស្ដាប់ឮទូទាំងប្រទេសកម្ពុជានិងប្រទេសជិតខាងលោកអ្នកនាងអាចស្ដាប់បានតាមប្រព័ន្ធអន្តរបណ្ដាញអ៊ីនធឺណិតដែលមាន website www.thekhairpost.com ការផ្សាយរបស់វិទ្យុយើងនាពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនិងម៉ោងដដែលសូមជូនពរដល់អស់លោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការសូមជម្រាបលា